ាងបបងកសាងបានធនធានមនុស្សស្មោះនឹងធម្មជាតិកាពីទ្វេទៀតបានល្អលោកអ្នកបានទស្សនាខ្លះខ្លះមកហើយស្ដីពីទស្សនវិជ្ជាចំការបណ្ដោះផ្សំនិងដាំដំណាំចម្រុះរបស់អ្នកភូមិព្រែកតព្រីងឃុំសិតត្បូងស្រុកស្អាងខេត្តកណ្ដាលក្នុងចំណោមពួកគេទាំងនោះរួមមានក្រុមគ្រួសារលោកហៃសេរីនិងភរិយាព្រំដាវីមួយគ្រួសារដែរដែលបាននឹងកំពុងប្រកបរបរនេះដោយដែលលោកអ្នកបានជ្រាបមកហើយសេរីបានឲ្យដឹងតាមរយៈកម្មវិធីយើងថារូបលោកនិងភរិយាបានចាប់យកអាជីពបណ្ដោះផ្សំនិងដាំដំណាំចម្រុះនេះជាយូរណាស់មកហើយពីមុនទីផ្សារហាក់ដូចជាមិនសូវតម្រូវការប៉ុន្មាននោះទេតែបច្ចុប្បន្នការនិយមធ្វើការដាំដុះដំណាំគ្រប់ប្រភេទរួមមានដំណាំហូបផ្លែនិងដំណាំមិនហូបផ្លែផងនោះគឺមានដាំជាចម្ការតូចធំទៅតាមទំហំដីរបស់គេក្រៅពីនេះទៅទៀតសម្រាប់លោកអ្នកមួយចំនួនដែលស្រឡាញ់ដើមឈើបើទោះបីថាមិនមានដីធំគេក៏ឆ្លៀតដាំនៅក្បែរលំនៅឋានរបស់គេដែរដូច្នេះជាហេតុធ្វើឲ្យតម្រូវការទីផ្សារកាន់តែកើនឡើងថែមទៀតទាំងនេះជាកត្តាមួយជួយជំរុញឲ្យអ្នកប្រកបរបរដូចជាក្រុមគ្រួសារសេរីនិងភរិយាព្រំដាវីជាដើមងាយស្រួលមិនពិបាកក្នុងការស្វែងរកទីផ្សារណានានោះទេនេះឱកាសនេះបន្ទាប់ពីលោកអ្នកបានជ្រាបពីគំនិតក៏ដូចជារបៀបនៃការដាំដុះខ្លះៗកាលពីសប្តាហ៍មុនរួចមកជាបន្តសូមលោកអ្នកទស្សនាបន្ថែមទៀតស្ដីពីរបៀបផ្សំមេចម្ពូលោកសេរីនិងភរិយាព្រំដាវីនិងមហាជូនលោកអ្នកដែលមានសកម្មភាពដូចតទៅជ្រាបជូនថាកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ផ្សាយជូនលោកអ្នកទស្សនានៅរៀងរាល់រាត្រីថ្ងៃសៅរ៍វេលាម៉ោង10យប់និងផ្សាយជូនលោកអ្នកនាងទស្សនាឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង6ព្រឹកសូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាលំដាប់លំដោយដូចតទៅរបស់ទូរទស្សន៍ BTV ឧបត្ថម្ភឡើងដោយធំទឹកហាស់ដូអូឥឡូវនេះតោះឥឡូវយើងចាប់ផ្ដើមជួបលោកអ្នកទស្សនាបន្តចាសូមអញ្ជើញលោកអ្នកយើងតាមដានទស្សនាតោះយើងមកដើមនេះនៅដើមនេះបានប្រហែលមួយឆ្នាំនៅអូនយ៉ាងនេះប្រហែលជាមួយឆ្នាំមើលឥឡូវយើងចាប់ដើមដំបូងយើងយកដើមហ្នឹងមកដាំសិនណាចាដាំរហូតដល់បានមួយឆ្នាំអូនចាប់ដើមធ្វើការបំបែកមែកបំបែកមែកមួយឆ្នាំឲ្យតែបែកមែកយើងអាចបើបានហើយ
ម៉េចកំណត់ថា2ឆ្នាំ3ឆ្នាំមិនអាចយើងបើមេឃបានទេឲ្យតែមានមេឃអញ្ចឹងមួយឆ្នាំឬមួយក៏មិនតាន់ដល់មួយឆ្នាំក៏យើងអាចបើចេញជាមេឃបានដែរចា៎នេះទៅបើបានណាណាទៅបើបានទាំងអស់គឺទៅដល់ផលប្រយោជន៍អីយើងណានេះឥឡូវយើងជ្រើសរើសមេឃមួយមុននឹងបើសំខាន់យើងមើលមេឃណាព្រមប៉ិនមេដៃបានហើយបើបានហើយមិនបាច់យកធំធំបើគិតពីមុខកាត់វាត្រឹមតែ10មីលីម៉ែត្រ10មីលីម៉ែត្រវាស្មើ1សង់ទីម៉ែត្រមកហ៊ុនឥឡូវយើងមើលតម្រងមេឃយើងបង្ហាញមេឃឲ្យលោកអ្នកបានជាថាតើមេឃណាយើងគួរតែផ្សាំបានមែនណាអាដើមរយៈពេល1ឆ្នាំទៅ2ឆ្នាំហ្នឹងណាចាឥឡូវសរីរៀបរាប់បន្តិចសិនណាបាទបាទយើងងើបមើលមេឃណាអាចមកកាត់វាត្រឹម5លីទៅ1ហ៊ុនហើយយើងមើលអាមេឃហ្នឹងមកឲ្យវាមើលត្រួយវានេះឲ្យវារៀងមានបែកមេឃត្រួយជា2ជា3ទៅបានពេលដែលយើងយកទៅដាំវាបានល្អហើយពេលដែលយើងយកមេឃហ្នឹងពេលវាវាឡើងឃើញត្រួយខ្ចីអញ្ចឹងយើងកាត់ត្រួយហ្នឹងចេញកុំឲ្យមេឃវាអន់ចាអវាងាកទេអូនអូអញ្ចឹងមុននឹងសាំនេះយើងកាត់ត្រួយហ្នឹងបានកាត់ត្រួយហ្នឹងទៅដើម្បីកាលណាវាមានត្រួយវាទន់អញ្ចឹងយើងយកមេឃណាដែលវារៀងឲ្យវាផុតត្រួយហ្នឹងទៅចាំយើងដាក់ផ្សាំតែតម្រងមេឃដែលវាបែកចេញហ្នឹងយើងគូមើលតម្រងយ៉ាងម៉េចយើងមិនបាច់មើលពីគល់ទេយើងមើលតែមេឃទៅថាចាប់ពីថាវាយើងដីយើងចាប់ដើមផ្សាំហ្នឹងទៅមកចុងវិញចឹងវាចេញពីគល់នេះវាចេញរូបរាងហ្មងយើងមិនគិតទេគិតតែថាមេតែយើងត្រូវផ្សាំហ្នឹងថាត្រូវ5ហ៊ុនហ្នឹងឡើងមកលើយើងក៏គិតតែរឿងខាងក្រមគិតថាយើងយកពីមួយចំណុចដែលយើងត្រូវផ្សាំហ្នឹងវិញដល់ពេលវាយើងដកពីក្រមមកដករូបរាងហ្មងដកឲ្យសំខាន់យើងយកមើលតែមេដែលយើងត្រូវផ្សាំហ្នឹងឲ្យវាមកដើមត្រង់ចឹងមកវាអាចបែកមេជា2ជា3ចឹងទៅបាទអូដល់ដល់នេះយើងគេវាមកដើមចឹងមកវានេះវាឡើងបែកមេជា2ជា3ហ្នឹងហ្នឹងបាទហ្នឹងពេលយើងដូចបងនេះប្រឡងដែរនេះបាទយើងផ្សាំអាហ្នឹងយកមកពេលយើងកាត់ទៅយើងដាក់ដាំទៅពេលទៅចពូនឹងវាមានរូបរាងស្អាតដោយសារវាត្រង់ហើយវាបានបែកមេចាអញ្ចឹងសូមលោកអ្នកនាងតាមដានទស្សនាឥឡូវហ្នឹងដាវីអូនចាប់ដាំផ្សាំមែនទេចាចាប់ដាំផ្សាំតម្រងយកមកយើងជាវាអញ្ចឹងមកដំបងយើងជាកលាំងសវកវាកលាំងសវកហើយខ្លះគេហៅថាម៉េចក្រៃអូនក្រៃអញ្ចឹងអាវីធ្វើបដាខាងសរៃនេះអត្ថាធិប្បាយអញ្ចឹងណាចាសូមលោកអ្នកនាងតាមដានទស្សនាបន្តចាតោះវាអស់អាជាតិម្អិលហ្នឹងបានវាដុះមកដុះឬល្អបើយើងអត់កោអាម្អិលហ្នឹងអស់ហេអត់ដុះហេដុះមកក៏អត់ល្អដែរវាទៅជាដុះស៊ូអញ្ចឹងយើងដាំអត់ហួហេដុះស៊ូមានន័យមិនវាដុះស្ដោអញ្ចឹងដូចយើងកោអាម្អិលហ្នឹងអស់ហើយដៃទន់ឆ្មាល់យ៉ាងហ្នឹងក៏ស្អាតដែរអត់បញ្ហាស្រីឆ្លាតអត់ដល់តែតាមពិតគេចង់ថាឲ្យលោកអ្នកបានជាប្រពន្ធគេកែដែរតាមពិតម្នាក់ហ្នឹងល្បីតាគេអួតប៉ុនគេហ្នឹងបាទអញ្ចឹងហ្នឹងណាបាទហើយមិនទៀតលើពេលយើងជាសបកហ្នឹងយើងមើលអាចន្លោះហ្នឹងត្រឹម3ហ៊ុនទៅ4ហ៊ុនបានហើយមែនថាជាហ្នឹងឡើងជាឡើងវែងអត់បានទេអញ្ចឹងផែជា3ហ៊ុនទៅ4ហ៊ុនបានហើយមូលហេតុអីកាលណាយើងពេកវាធំពេកវាអាសបកវាសដើមវាច្រើនពេកវាអត់ចេញឫសមកចេញឫសពីក្រោមមកហើយយើងយកគៀកពេកវាអាចសបកនឹងវាអាចដុះតគ្នាវិញបានអូវាដើរបានបាទវាអាចដើរទៅជាប់ធម្មតាវិញវាអត់ចេញឫសឲ្យយើងទេឆ្លាតណាស់ហើយមានដើមហើយកោចចឹងនេះហើយយើងពូតដីចងវាទៅចាមើលគេហុញផ្លែក្បត់អីហើយដីគេដីយើងធម្មតាដីយើងតាដីយើងពីក្រោមដើមហ្នឹងគេយកមកដាក់ពូតវាចឹងហ្នឹងមិនចាំបាច់ដីដបងដីអីណាចាបាទដីយើងធម្មតាដីកដីហ្នឹងអញ្ចឹងហ៎បាទចាំបើយើងដាក់សកៃដងកៃដងក៏បានដែរស្កៃដងក៏បានណាល្អជាងដីល្អជាងដីល្អជាងស្កៃដងណាមួយស្កៃដងយើងក៏បានដើររហូតទៅទិញទៅអីទៀតដីផោះយើងវាមានស្រាប់ហើយស
ខាងណាដែលអត់អស់លុយហើយល្អជាងយើងយកអាហ្នឹងណាតែចង់ប្រាប់ថាខែដែលផ្សំចឹងល្អគឺដើមដីវស្សាដើមដីវស្សាបានផ្សំល្អខែនេះខែយើងកាត់យកទៅដាក់ដីវិញហើយអានេះគ្រាន់ថាបង្ហាញបងពីរបៀបផ្សំចឹងអរគុណនាងប៉ុន្តែបើយើងធ្វើអញ្ចឹងយើងត្រូវស្រោចទឹកឯដល់ពេលចាអត់តើបើយើងចង់ចិត្តចឹងហើយស្រោចទឹកមិនដាក់តែជាផ្សំវានៅតែជាបចូលហើយជាបចូលណាចាប៉ុន្តែបើយើងទីផ្សារអត់មានយើងក៏ត្រូវធ្វើដែរណាខែប្រាំងក៏ធ្វើដែរបើមិនចឹងអត់ទាន់ដែរចាតែឥឡូវយើងស្រួលហើយយើងមានទឹកមានអីចាដាក់ដាក់ឲ្យយើងមានបងប្អូនបុគ្គលិកកម្មករយើងក្នុងនឹងច្រើនចេះជួយវាដែរណាហ្នឹងហើយចឹងល្អតាហ៎យើងស្រោចចងចឹងណាចងចឹងទៅហើយអាហ្នឹងមិនធ្វើការងារដែលអូនចេះហ្នឹងក្បួនបោះតាព្រីងចាតាព្រីងចាក្បួនបោះតព្រីដូនតាមកអាយនេះត្រៃត្រៃកាលមកនឹងសាច់ដឹងថាចាយតាព្រីងទេតើអត់ដឹងទេអញ្ចឹងហើយបានហើយបងយ៉ាងណាពេលចាប់ពីនឹងទៅយើងទុករយៈពេលពី20ថ្ងៃឬ30ថ្ងៃនិយាយរួមវាចាប់ដើមចេញរឹសមកវាមានរឹសពណ៌សកុំតានកាត់តោះរឹសសនឹងឡើងទៅជាខ្មៅវិញណាបានរឹសវាឡើងចាស់វិញចាំយើងកាត់កណ្ដាសកុំតអាកាត់តទុកឲ្យរឹសឡើងទៅជាខ្មៅហើយវាក្រហមចឹងវាក្រហមចាស់បានចាំយើងកាត់វាហើយកាត់យើងកាត់ឲ្យក្រមនឹងតែយើងពីហ៊ុនអីមកចាអញ្ចឹងឥឡូវយើងអត់ធ្វើអីទៀតទេមែនទេចាំហ្នឹងណាចាប់ទៅដល់ពេលសធ្វើអាការណាវានៅឬខ្ចីនៅខ្ចីកាត់ដាំអត់ហួរឯងពេលដែលឬវាឡើងកម្ៅដែលអាចកាត់បានយើងកាត់ក្រមខ្សែក៏ដែលយើងចងប្រហែលជាពីហ៊ុនមកចាបាទអាហ្នឹងមកអាចកាត់យកទៅនឹងបានណាបាទបានវាការពីបាយដីកាលណាយើងកាត់ហ្នឹងអត់ចាំដីយើងបាយដីទៅក៏វាអាចអត់រស់ដែរចឹងអញ្ចឹងយើងត្រូវរសាដីនោះវានៅក្នុងសំណុំវាសិនចាំដល់ក្រុមហ្នឹងពីហ៊ុនមកអាឡូវចេះតែយើងដឹងថាកាលណាយើងតាមអញ្ចឹងហើយយើងត្រូវទុកចោលរយៈពេល20ថ្ងៃទៅ1ខែទៅ1ខែចឹងហ្នឹងហើយយើងមើលទៅតាមឫសឫសនៅសបានន័យថាវានៅខ្ចីចាអញ្ចឹងយើងអត់អាចកាត់ទៅតែបានទេតើឫសហ្នឹងឡើងកម្ដៅក្ហមក្ហមកម្ដៅបានអាចកាត់បានដូច្នេះក្ហមកម្ដៅយ៉ាងណាអីយ៉ាងណាយើងទៅខាងមុខបាទសខ្ចីខ្ចីធ្វើការអត់បានទេអឺតោះតែសមលសរីឯងតោះយើងយើងតោះតែនោះទៀតអញ្ចឹងសូមតែយើងតាមដានទស្សនាបន្តតោះទៀតទៀតទៅនោះអូនតោះចាយើងឈ្មោះទៅខាងណាខាងនោះហ៎យើងមានដើមនេះច្រើនស្ងអីហើយកូនស្វាយយើងអូយច្រើនដល់ហើយនេះតោះតោះអូនតោះណើនៅផ្លូវសេដ្ឋកិច្ចសម្រាប់បានជីវភាពកាន់កាន់ធូរធីចាតោះយើងទៅខាងមុខទៀតឥឡូវនេះលោកអ្នកនាងកំពុងតែតាមដានទស្សនាអើយកន្លែងណាក៏កូនឈើណាស់អូននេះអានេះស្អីគេកាត់ស្លឹកអស់ឥឡូវយ៉ាងអូនសាំងម៉ៅអើសាំងម៉ៅក៏សាំងដែរបាទអត់តែនេះយើងបដោសំស្រាប់យកទៅឡើងទៅពេញហ្នឹងឡើងទៅពេញហ៎អញ្ចឹងហ៎មកបងឃើញថងនេះឃើញនេះបានបងសួរហ្នឹងគោះស្នាច់គោះបដាចេះហ៎តែបងតោងគាត់អីនេះនេះអត់អីណាសោះឥឡូវតាណាអូនេះមែនណានេះបងអានេះដើមវាប្រហែលណាមកនេះ7ឆ្នាំ7ឆ្នាំ7ឆ្នាំហើយកាត់បានប្រហែលម៉េចហ៎នេះអានេះបាន10ម៉េចហើយយកទៅហើយ10ម៉េចយកទៅបាត់តែកាត់យកទៅដាំបានតែ10ម៉េចឥឡូវវាសល់2ម៉េចទៀតបាទ2ម៉េចហ្នឹងដើម្បីបង្ហាញទៅពីឲ្យដឹងថាភេទឬវាឡើងដល់ធម្មតាយើងអាចកាត់វាយកទៅអត់អីអញ្ចឹងគឺឬវាឡើងដល់ក្រហមឡើងក្រហមក្រម៉ៅចេញមកមុនដំបូងវានៅសចេញមកសសសហ្មង
ដល់ពេលវាចាស់តិចតិចទៅវាឡើងខំកំហើកហ្នឹងបានគេថាឫសហ្នឹងយើងអាចកាត់បានវាទៅផ្សំនឹងកន្ទូងបានហើយកាត់ឲ្យខំពីឲ្យចំណងខ្សែហ្នឹងប្រហែលជា2ហ៊ុនមកចាកាត់ខំនេះមកទៀតអើទៀតអូនកាត់ហ្នឹងឯងខំ2ហ៊ុនអូទៀតគេបើហៅថងឲ្យឃើញទៀតអូ2ហ៊ុនអាយ៉ាអឺណ៎ណ៎ហ្នឹងឯងអូកាត់ទាំង2ហ្មងណាកាត់ទាំង2ហ្មងបងចាតាតាតាអូឈប់មិនបានអូនយកឈប់ឈប់ឈប់សួរមួយសិនមិញបងឃើញធាកាត់គប់កាត់ហើយស្រាប់មកកាត់មួយទៀតមិនចាំបាច់ធ្វើអញ្ចឹងឆ្ងល់កុំឲ្យល្អធាគេថាឲ្យល្អកុំឲ្យល្អណ៎ដឹងហេបងឃើញចាស់ចាស់ពីដើមតែគាត់ធ្វើអីហើយអញ្ចឹងគាត់យកដីមកលាបណាមុខចាម៉េចអាហ្នឹងខ្លះប្រើថ្នាំលាបឥឡូវខ្ញុំណាស់តែយើងនិយាយពីចាស់បុរាណនិយាយថាសម័យតាព្រីងហ្នឹងក៏ឃើញដែរហើយមិញមកស្មានថាធាននេះគេធ្វើតាមតាព្រីងគេថាកត្រៃតន់ស្អីធាឯងស្អីបងឆ្ងល់អញ្ចឹងមិនមែនធ្វើតាមតាព្រីងទេតោះយើងអត់ដឹងតាព្រីងលោកចែកឋាននឹងរាប់តតឲ្យណាសុំទោសហើយកាត់ក្រុមខ្សែឲ្យពីហ៊ុនមកបន្តទៀតធាដាក់មកអូចាពីដើមហើយមកទៀតអូតោះយើងឈរនិយាយតិចតែចង់អើបងក៏ចូលចិត្តឈរដែរចុកជើងណាអូនតាមប៉ុនមិញនេះអូនក្បတ်ហ្នឹងវាវែងដល់ពេលគេកាត់កន្លែងខ្លីគេរុញអានេះបាទហើយចុះមិនរុញទៅបាច់ហៀងអញ្ចឹងតមូលវាតិចអូម៉ាច់ទេតោះអូនយើងកាងារតោះអូនពេលយើងកាត់ពីដើមមកយើងយកមកហុងដាក់កន្ទូងគឺយើងបកស្បោងហ្នឹងចេញចាហើយយើងយកដាក់ចូលក្នុងកន្ទូងតូងនេះយើងអាចកំងគេដេបានឬក៏យើងអត់មានកន្ទូងដាក់ស្បោងដែរយើងដាក់ស្បោងជ័រយើងនេះណាផ្លាស្ទិកខ្មៅផ្លាស្ទិកខ្មៅផ្លាស្ទិកខ្មៅឬក៏ស្បោងផ្លាស្ទិកពណ៌សអាយើងជ្រក់ស្ករស1គីឡូ1គីឡូនោះចាអាហ្នឹងក៏បានដែរអាចដាក់នឹងបានដែរស្រលយើងនៅតាមខេត្តវាអត់មានបាយស្មងអញ្ចឹងអត់មានបាយដីអញ្ចឹងចាហើយអញ្ចឹងយើងបានបាយនឹងហើយយើងដាក់ដីផែប្រហែលដាក់ដីគ្រាប់វាគ្រាប់5ហ៊ុនមកចាហើយពេលយើងដាក់ដើមចពូងទៅដាក់ដីមកពេញយើងរលាក់វាឲ្យណែនចកត់វាកត់ណាស់ចាខ្លាំងណាស់ដីឲ្យណែនតែហ្នឹងដល់សកត់ហ្នឹងមើលកម្លាំងសេរីបែរតំណងជាងណែហើយអាដាស់វាខ្នងប្តីណាស់មិនទៀតអត់មិនទេកម្លាំងវាចាស់ក៏បានដែរសំខាន់ក៏អត់អីហ្នឹងយកដុំឈើមួយបុកទៅបាទចាស់ចាស់គាត់ធ្វើយ៉ាងអានេះការងារហាត់ប្រានបាទមែនទេចាស់ចាស់គាត់ជួយដាំឲ្យយើងក៏បានហ្នឹងហើយគឺស្រួលអីហើយអ្នកតាមគេថាហ្នឹងគាត់ធ្វើខ្លួនឯងចឹងទៅណហើយមួយបាទមួយទៀតអូនមួយទៀតចាអានេះយើងដាំទៅយើងដាក់ដាំតូចចឹងដែរថងតូចចឹងដែរមែនទេចុះអូនអាថងហ្នឹងអូនឯងឲ្យគេដេញចឹងចំណេញទៀតយើងទិញគីឡូអីអាចខាតទៀតទិញគីឡូយើងកំងគេដេញដោយសារនេះយើងអាចទុកបានយូរអូបងនិយាយចុះអានេះនៅតែចំណេញជាងណាវាតម្រូវការថាយើងសម្រាប់ដាក់អាចលក់កូននេះចឹងទៅវាមានសភ័ណភាពជាងយើងដាក់ថងពណ៌សបើយើងខាងថាធ្វើដាំសម្រាប់ខ្លួនឯងទេយើងដាក់តែថងសក៏បានដែរចឹងហឹមចាប៉ុន្តែអញ្ចឹងអូនអានេះវាមួយយ៉ាងណាព្រោះវាមានទឹកហូរចាញ់បានណាអាថងសនោះយើងតោះចោះគូតណាអាថងខ្មៅនោះក៏ចាស់បានខ្មៅបើយើងដាក់ថងសធម្មតារបស់យើងយើងអាចធូបចាទៅលុះវាទៅលុះណេះហ្នឹងបាទនេះយើងមិនបាច់ទេដល់ហេតុថាវាមានចន្លោះប្រហោងដែលជ្រាបទឹកបានមែនទេនេះហើយហើយបងធ្វើមកទៀតអូនធ្វើមកទៀតបើសិនវាកាត់មកយើងឃើញមានត្រួយមានអីចឹងយើងកាត់ត្រួយចឹងចាញ់កាត់ត្រួយកាត់វាចាញ់ទៅបើវាស្លឹកចាស់ហើយអីដែលនេះស្លឹកនេះស្លឹកចាស់ហើយបាច់ដៃហ្នឹងចង់និយាយថាវាត្រួយទុយទូចបើថាវាត្រួយឡើងខ្ចីខ្លាំងយើងកាត់វាចាញ់ទៅនេះត្រួយអត់មានខ្ចីអត់អីមានត្រួយខ្ចីទេតែចង់ថាកាត់ដៃមានត្រួយខ្ចីយើងកាត់វាចាញ់ទៅដើម្បីកុំឲ្យវាអន់អញ្ចឹងហើយចឹងខែនេះយើងផ្សាំវាខុសរដូវហើយអញ្ចឹងស្រោចទឹកអត់ស្រោចអានេះយើងថាយើងដាក់
ទឹកពេលយើងផ្សំចឹងហើយយើងដាក់ដាក់ចូលក្នុងកន្ទោងដាក់ទឹកមកជូកហើយយើងរកកន្លែងណាដែលមិនលុបហើយទុកឲ្យបានណាទឹកចាំយើងយកបញ្ចេញទៅ5ថ្ងៃអញ្ចឹងណាដាក់កំលុកក្រុមដើមឈើក៏បានដែរអញ្ចឹងហើយដាក់ទឹកមកជូកហើយយើងល្ងាចមួយថ្ងៃយើងផ្អស់ទឹកវាពីរដងម្ដងផឹកល្ងាចព្រោះល្ងាចទៅអញ្ចឹងបាទចាហើយគ្មានអ្នកណាទេភារកិច្ចហ្នឹងធាទៀតហើយទីឲ្យធាថ្ងៃនេះទីឲ្យខ្លាចទៅជាទូឯងដ៏សំខាន់ណានេះណាចឹងអត់អីណាណាហើយបងលឺសូនណាស្លងជួយតគួនកូនត្រីហើយបាទហើយធ្វើម៉េចទៅចឹងឥឡូវអត់ទេហិចនិយាយស្ទីមហ្នឹងហើយតោះឥឡូវអូនហ្នឹងហើយប្រគល់លើអូនឯងណាចាំបាច់ដល់ដាវីហើយនឹងសេរីនិយាយហើយព្រោះបងដឹងហើយគេស្លួចច្រឡំបងឯងភ្លឹះភ្លឺហ្នឹងហ្នឹងហើយតោះតោះធាធការអូនតោះយើងទៅមុខទៀតអញ្ចឹងយើងទៅខាងណាយើងទៅកន្លែងទៅអាធំអាកោះបាទធាទៀតធាទៀតទៅហ្នឹងទៅអូនឯងមកទៅបងជួយហ្នឹងតោះជាជាធំមកណាបាទចឹងយើងទៅខាងមុខទៀតមកអូនជិះមកចាសូមលោកអ្នកនាងតាមដានទស្សនាបន្តចាសចឹងយើងទៅខាងមុខទៀតមកអូនមកអូម្ចាស់ផ្ទះនាំដំណើរភ្ញៀវទៅខាងណាខាងណីអូនមកមកកោះដើមធំរៀបកោះដើមធំអញ្ចឹងហ៎មកកោះដើមធំពេលយើងផ្សំពីកាត់ពីមេចឹងហើយយើងយកហើយពីកតូងនោះយកមកផ្សំរយៈពេលវាអាចមួយឆ្នាំកន្លះទៅពីរឆ្នាំយើងបានដើមប៉ុណ្ណឹងយើងអាចកោះលក់ឲ្យភ្ញៀវតាមស្តង់តាមបរិយតាមអីបានអញ្ចឹងអានេះដើមធំហីណោះបាទដើមនេះប្រហែលឆ្នាំហើយវាប្រហែលជាមួយឆ្នាំកន្លះទៅពីរឆ្នាំឆ្នាំកន្លះទៅពីរឆ្នាំមានន័យថាអាមិញនេះយើងដាក់កតូងដាក់ចូលកតូងហើយចូលថងហើយយើងក៏ថែរក្សាវាទុកដល់តែពេលបាន30ថ្ងៃដែលវារឹងដីហើយយើងចាប់ដើមយកហើយកតូងហ្នឹងយកមកកប់ដាំក្នុងដីដាំក្នុងដីចឹងកប់ចឹងហ៎កប់លុះត្រាស់ដល់តែប៉ុណ្្នឹងហ៎ចាបានខ្វះប៉ុណ្្នឹងចិត្ត2ឆ្នាំបានបានលក់មកដើមចាអញ្ចឹងលោកអ្នកនាងគិតមើលបើតាមជារឿងធម្មតាទេចិត្ត2ឆ្នាំទៅ2ឆ្នាំបានអាចលក់បានមកដើមដូច្នេះកំឡុងខែតំពេលយើងដាំគ្រាន់ថាយើងដាំខែវិសាវាធូរទឹកតិចតែយើងដាំខែប្រាំងយើងត្រូវការទឹកពុំទឹកដាក់ពុំទឹកដាក់ហើយបងលឺសូមិនអាវីមើអូនមកចិត្តបងទីមកនេះហ្នឹងឯងធាចិត្តចិត្តសរៃចាលឺសូថានៅទីនេះអ្នកដែលដាំដុះច្រើនគឺអ្នកម្ដាយមីងចាហើយអ្នកណាទៀតខ្ញុំនឹងមានអ្នកគាត់ខ្ញុំមានអ្នកគាត់មានដំណាំគ្រប់មុខគេរួមចាហើយគាត់ហ្នឹងណាគេគាត់ណាគាត់ហ្នឹងក៏ជាពុកកូនខ្ញុំអញ្ចឹងឯងពុកកូនខ្ញុំបងដើរទៅណាឯងអញ្ចឹងណាចាវាហើយចុះមកម្នាក់ឯងហេជួនថាមកពីរនាក់បងហើយពីរនាក់ណាគេពីរនាក់ឪពុកកូនខ្ញុំគាត់ស្ដាប់មកសន្ទុះស្អីគេឪពុកកូនហ្នឹងទៅអ្នកណាគេអូឪពុកកូនខ្ញុំប្តីខ្ញុំតាមកខ្ញុំទៀតគាត់ហ៎ចាប់តាមគាត់មើលវិធីសាស្ត្រក្នុងការគាត់សរីសរីអ្នកបញ្ចូលសលេងធាគេអ្នកធ្វើការងារកុសដីនៅកន្លែងគល់ឲ្យវាស្មើដើម្បីឲ្យវាសុទ្ធឲ្យស្អាតទៅយើងចូលអត់ធូរខ្សែយើងយកអត់ដីពីចន្លោះពីគល់ហ្នឹងមកចេញមកក្រៅហើយជាមកទឹកវត្តជុំវិញមកយើងទៅតាមប្រភេទដើមមកមិនដំបូងយើងកាត់ឆាប់វាកន្លងជុំវិញទៅហើយមើលអូនសំបីតាកូនស្វាយកូនឯងនៅជិតជិតគ្នាហ្នឹងហ៎ចាអត់ឲ្យសល់ដីនេះលៃលៃចន្លោះលៃចន្លោះយើងអាចគាស់បានធ្វើម៉េចកុំឲ្យប៉ះពាល់អាខាងនេះណាអូចុះដល់ធាគេកាប់ចឹងអត់អីអាកូនស្វាយនេះអត់អីទេកន្លងតាមប្រឡោះប្រឡោះយើងຕົកប៉ុណ្ណឹងណាអញ្ចឹងនេះគឺជារបៀបនៃការគាស់ដើមជពូលែងចូលកូននេះតាមដើមឡើងដើមដើមធំហីលឹងឯងយើងគាស់អញ្ចឹងហើយដើម្បីយើងថែរក្សាវាຕົកត្រៀមបញ្ចេញទៅកាន់ទីសាណាហើយលោកនេះនឹងត្រូវការយកទៅដាំដុះគឺស្រួលហើយនេះចាហ្នឹងហើយឥឡូវចាំមើលមើលយ៉ាងម៉េចអីយ៉ាងម៉េចទៀតដើមធំយើងមានដើមធំតែម្ដងចាចង់បានដើមធំដាំជារយៈពេល4 5ឆ្នាំហីក៏មានតាមអ្នកកំងអូមានន័យថាអាដើមដែលធំមែនតើចាក៏មានក៏មានដែរអូតានេះប៉ុនប៉ុននេះស្អាតណាចាហ្នឹងហើយ
និយាយកលាំងចឹងណាអូធាជំនាញតែបងលោកហើយអ្នកកំងគេចូលចិត្តពេញយំច្រើនដល់ដើមប៉ុណ្ណឹងដើមធំធំចឹងច្រើនយូរយូរមានមួយព្រោះវាជាទៀតហ្នឹងហើយបន្ទះគេល្មមមកប៉ុណ្ណឹងទៅវាស្អាតដែរព្រោះយូរឆ្នាំហើយយើងទទួលផលរហូតមែនទេបាទដល់ហើយនេះស្រួលឲ្យស្រួលមែនហ៎ហើយយើងចាប់ដើមកោះចារបៀបកោះគឺគេកោះបែបនេះហើយយើងថែរសាຕົករឹសបន្តិចដោយអូនរៀបរាប់ពីដើមណាចាធៀបមកស្រែឬក្នុងមួយហ្នឹងគឺការដើមវាទូចពីអត់មានរយៈចាចាប់អីបាទពេលយើងកោះចុះទៅហ្នឹងជម្រៅយើងយក5ទឹកទៅ6ទឹកហើយមកកាត់វាទាំងអស់វាចូល4ទឹកចាហើយជម្រៅ6ទឹកទៅអាហ្នឹងមកផ្សិនដើមវាទំហំប្រហែលជា5ហ៊ុនអីមកកាត់5ហ៊ុនចាប៉ះសិនបើដើមហ្នឹងវាធំជាងហ្នឹងយើងត្រូវយកខ្នាតពេញធំជាងហ្នឹងដែរចាតែប៉ុន្តែមែនតើយើងផ្អែកទៅលើដើមហ្មងចាផ្អែកលើដើមគោះផ្អែកទៅលើដើមដើមធំទូចគណៈដើមធំយើងទុកឲ្យវាធំទៅយកដីរៀងធំទៅចានិយាយទៅមួយថ្ងៃមួយថ្ងៃរវល់រហូតណានេះនេះគាត់ទៅណែនេះរវល់គោះរវល់ធ្វើហ្នឹងអ្នកចំការប៉ុណ្ណឹងអ្នកចំការណាចាហេយើងធ្វើចឹងឲ្យល្អអូនអូនធ្វើបានល្អហើយមួយវិញទៀតដូនបានរៀបរាប់ពីខាងដើមនៅលោកអ្នកនាងបានទេសនាជាបន្តបន្តអញ្ចឹងណាថាយើងធ្វើអីយើងគឺថាចង់ឲ្យបានគុណភាពល្អលោកអ្នកយកទៅដាំដុះទៅគាត់អត់ខូចខាតយើងបានម៉ួយរហូតចាប៉ុន្តែប្រសិនបើមានបញ្ហាអីតិចតួចដល់លើណាមួយដែលយើងកាត់ឡើងដោយចេតនាយើងនឹងសងជូនគាត់ណាចាជូនយើងសបោតណាំតាយើងធ្វើចឹងល្អអត់ខូចពុយតាភេងពេលយើងគាត់ហ្នឹងយើងត្រូវយកអាដីខាងក្រុមវាទូជាងអាខាងលើវាយកស្ដួយទៅក្រុមវាស្ដួយទៅក្រុមទូជាងបានពេលយើងចងទៅពេលយើងលើកឡើងអត់បាក់ដីចាអូហើយនៅកាយដីទៀតណាអញ្ចឹងយើងត្រូវមានចោប២ចោបកាប់មួយចោបជីកមួយណាជំនីជំនីតាមជំនបត់អញ្ចឹងយើងប្រើតែចោបចក់ហ្នឹងក៏យើងអាចកោះកាត់បានដែរប៉ុន្តែនិយាយដែរណាអូនដូចជ្រៅដែរត្រូវប្រើចោបកាប់ស្រួលជាងអត់តែចោបកាត់ហ្នឹងយើងត្រូវប្រើចោបចក់ដើម្បីឆាត់វាឆាត់វាឲ្យមូលស្ដួយស្អាតចឹងណារៀងស្អាតចឹងណាគេធ្វើរៀងឲ្យស្អាតអានេះរៀងឲ្យតិនបើនិយាយស្រួលស្ដាប់ថារៀងផើងផ្កាបាទបាទកន្លះម៉ែត្រជំរឿកន្លះម៉ែត្រទៅ6ទឹកហ្នឹងកន្លះម៉ែត្រទៅ6ហ្នឹងជំនាញរបស់គេហ្មងណាយ៉ាងកើកើឯងអូនកើឯងអត់ទេអត់ធៀធៀតឡំជូកូនថៃកំពុងរងចាំហ៊ុនមកហូបមុនហ่ะបាទអូឯងស្មាតដល់កន្លះទៅគេគេព្រោះសាហើយឯងចាហើយកូនចាំហ្នឹងធៀកូនចាំហ្នឹងកូន1កូន1ហ៎ទឹមស្លងតលេងកូនដំបងឲ្យកូនអំទឹកដោះម្ដាយបានគ្រប់គ្រាន់ឥឡូវបន្តទៀតយើងយកបាយសំណងយើងវាបំបាយវាជាពីដាច់គ្នាទៅយកមកហូមវាខោបាយស៊ីម៉ងអត់បានបាយអង្គក៏បានដែរតែគាត់ថាថាយើងវាបាយស៊ីម៉ងវាសវោហើយវាស្រួលងាយស្រួលជាងវាហឹងណាបាយអង្គវាទន់ចាហ្នឹងធូលុយជាងយកណាបាយស៊ីម៉ងធូលុយជាងគេតែអ្នកដែលរកទទួលទានខាងអីចេះនឹងតែហ្មងណានៅក្មេងក្មេងចេះរកស៊ីធ្វើការល្អតាអូនតបពីរុំហើយយើងយកខ្សែ3ខ្សែយកមកចងវាសម្លាប់មកចងហុំវាទាំងមកចងសម្លាប់មុខហ៎ចងសម្លាប់មុខចងជា3កង់ចောင်းជា3កងមានលឺមានខោមនៅកណ្ដាលមកអូមុខខាងណោហ្នឹងហើយអូរត់ពីណោហេជំនាញច្បាស់លាស់របស់គេតែហ្មងហ្នឹងអូធីអានឯងចេះប្រកាសចឹងល្អអូនសម្លឹងមើលលោកតកែលោកតកែមានដីច្រើនណាចាយដីលោកតកែម្ដុំធ្វើការបន្តទៀតខ្ញុំ3កងយើងចងវាប្រឈរវិញចុះឲ្យបាន5ជួថ្ងៃនេះលោកអ្នកបានឃើញពីវិធីសាស្ត្រនៅក្នុងការផ្សំបដោះដាំគាស់អីមកសិតមើលថាមកកំ pl ែណាហ្នឹងហើយដល់ទៅពេលត្រូវការដាំដោះអីស្រួលហើយកំ pl ិចព័ត៌មានលម្អិតយើងនឹងជួយបន្តទៀតណាចាបន្តនឹងជួយបន្តយ៉ាងម៉េចសេរីនឹងសបស្រាយថាតើលោកអ្នកគួរធ្វើអីដើម្បីអីចែករំលែកការងារនេះមិនដើម្បីរកទទួលទានបានទាំងអស់គ្នាណាហ្នឹងហើយពេលនេះគឺសកម្មភាពការងារយើងចូលមើលធៀមម្ដង
ធាយនេះអនុវត្តផ្ទាល់តាមពិតវានៅសល់តែហឹសមួយណាគឺកែនៅសល់តែហឹសនៅក្នុងគឺរាងសល់តិចតួចតាមពិតអាហឹសចពោះនេះខ្លីទេជឿវាមិនសូវវែងប្រសិនបើយើងដូចជាម្បាយ៉ាងទៀតវាសឹងសឹងមានកែក៏មានកែវិញចាហើយតាមអីគេដែលអត់មានរឹសកែដល់ជឿហូបផ្លែដែរតោះហូបនេះគ្រប់គ្រប់10តើលើស10ចាញ់បងណា1 2បាយបាយយ៉ាគេផ្សាយផ្សាយផ្សាយចាញ់4តើបងឲ្យ2នាក់ហ្នឹងហើយ5ដូចរើនឹកមិនឃើញ6ដាក់យកហូបខ្លែ7 8 9ពីដល់ពេលអាចិតដល់10ហ្នឹងប្រាប់ញោមហ្មងឆ្លៀតនិយាយទៀតឆ្លៀតនិយាយដល់បីទៅពេលឲ្យទៀតបងយកទៅធ្វើប៉ុណ្្នឹងឯងមុខមហាជនពេលនេះបងបានឈ្នះហើយចាប់ពីដងមកឲ្យមកចិត្តគ្នាតិចមកត្រៃមកជួយហោដល់ប៉ុណ្្នឹងទៅពេលឲ្យវិញទៀតណាដើមអីដល់អត់ឫកែវចូលអត់ឫកែវជពូដែលយើងបំបីហ្នឹងក៏អត់មានឫកែវទេនេះអត់ទេបងនិយាយបងអត់និយាយរឿងហ្នឹងហេស្អីគេដល់ក្លោកមានឫកែវណាដើមដងអត់ឫកែវស្រីយើងទាំងអស់ដើមដងអត់ឫកែវដែរហីដូចជាមិនសូវជឿហ្មងអត់សិតគាត់ថាហឺវាប៉ិនមកនៅប៉ិនចុះໄວទៅធំដាស់ហើយទៅចុះតែវាកញ្ញាកញ្ញាញ៉ាំពេញដែរមានមួយជាធំថាជាឫកែវអត់មានទេអត់មានទេអញ្ចឹងហ្នឹងហើយអញ្ចឹងក៏ចាស់ហើយណាលោកនេះកំពុងចាំស្ដាប់បងយើងក៏ចាស់ហើយកាយដីលុបទៅវិញហើយលុបដីចូលវិញចាដីទៅវិញយើងទុកពេលរយៈពេលពី1ខែទៅ45ថ្ងៃអញ្ចឹងវា30ថ្ងៃទៅ45ថ្ងៃបានយើងអាចបាច់វាចេញបានអញ្ចឹងបន្ទាប់ពីកោហើយយើងក៏លុបដីចូលហើយទុកវារយៈពេលពី30ថ្ងៃទៅ45ថ្ងៃបានយើងអាចកោយកទៅដាក់ដាំណាបាទបាទចាអញ្ចឹងកន្លែងនៅតែជាពាក់បងដែរណាអារឿងហឺកែរឿងយើងនេះឥឡូវអត់ឃើញមែនណាមិនអីណាដាំដងណាតែប៉ុន្តែឥឡូវយើងទៅហោះនេះមនុស្សយើងប្រើពាក្យលេងថាតខៅដងហ្នឹងយើងប្រៀបមនុស្សម្នាក់ថាតខៅដងហើយនឹងតខៅថ្នោតពីនៅណាថាតខៅមួយណាដែលល្អជាងខ្ញុំចូលចិត្តសើគុំមើលតខៅដងម៉េចមើលហេតុអីធ្វើបានតដងហូបចាពីតថ្នោតស្ងាត់ស្ងៃហ្នឹងអូយអូនណៃអូនណៃគិតមើលតខៅដងដងទុំញ៉ាំបាននេះដងទុំញ៉ាំអត់បានទេនិយាយញ៉ាំអត់បានហ្នឹងបានគ្រប់បែបយ៉ាងទាំងអស់បានគ្រប់បែបយ៉ាងតែដល់ពេលថ្នោតទុំតាងាយយកមកញ៉ាំទេងាយកាប់យកមកញ៉ាំទេអត់ងាយទេມັນងាយហ្មងអញ្ចឹងអូនគួរសាប់គប់មួយប្រភេទតខៅមួយណាបងយកតខៅហេវានំឯងតែយើងចង់និយាយថាយកផលហ្នឹងមកញ៉ាំណាបាទដងយើងអាចណែដូចយើងអាចសអាចងាយស្រួលយកមកកាប់ស្រួលណាចាហ្នឹងហើយតែបើថ្នោតតទុំហើយយើងលំបាកយកមែនទេយកអាកាពីងយកវាមកញ៉ាំមិនងាយទេចាតោះតែជំនាញនៅនេះអាដងអញ្ចឹងបើសាប់គប់យើងគួរសាប់គប់ជាមួយនឹងលោកដងខៅដងណាបើយើងដូចថាចិត្តគាត់តលាញតិចបើតខៅថ្នោតគេថាអ្នកកំណាញ់ចាក់កំណាញ់ណាចាក់ស្មុកកំណាញ់ហ្នឹងហើយមើលចាប់ពាក់បងតដៅយើងគឺកែវតែមើលបានធ្វើអត់ទៅកែវថាថ្នោតអីអាដងអីហ្នឹងវាកញ្ញាញ់ពេកអាហ្នឹងយើងពិបាកនឹងធ្វើវាបានដែរអាដងអត់ណាណាបងចែកនាំនិយាយហ្នឹងដោយសារការងារយើងវាអត់មានអីគ្រាន់តែលុបដីណាអញ្ចឹងបងចែកនាំអូននិយាយទៅសង្ឃឹមថាលោកអ្នកមិនប្រកាន់ព្រោះយើងបង្កបរិយាកាសមិនកុំឲ្យស្ងាត់ពេកព្រោះធៀងអ្នកខំធ្វើអញ្ចឹងតែហើយយើងនិយាយប្រឡប់អញ្ចឹងទៅធៀងអត់សូវហត់ហ្នឹងហើយចាប់សពគ្រប់ហើយណាហ្នឹងឥឡូវនិយាយរឿងយើងណាមិនឥឡូវសុកចិត្តចាញ់បងតែរត់ឃើញមែនទេបាទចាញ់មែនសុកចិត្តចាញ់មែនណាអីណាប្រៀបសុកចិត្តចាញ់មែនណាយីបងអខដល់ប៉ុណ្្នឹងណាបងកុំដឹងថាខំធ្វើប៉ុណ្ណាបងនិយាយតែប្រសិនមកលោកអ្នកគិតថាគឺខ្ញុំយកប្រៀបលើក្មេងក៏ស្រីចិត្តបងចាំបានណាអាដើមហ្នឹងអានេះហ្នឹងមិញពេលត្រូវទឹកខ្លាំងណាបើថាទឹកច្រើនទឹកអីអញ្ចឹងដើមឈើហ្នឹងដើមឈើហូបផ្លែហ្នឹងគឺវាអត់ធន់ទឹកអាលំហ្មងប្រាប់ដល់ប៉ុណ្្នឹងទៀតល្ហុងតែអត់ទេល្ហុងនៅមានឫកែទេគ្រាន់តែពេលគេដាំគេកាត់ឫកែចេញដើម្បីកុំឲ្យវាខ្លាយតែតាមពិតល្ហុងអត់ឫកែទេ
អត់មានឬកែអូនបើទាទំលាប់អ្នកសកអ្នកភូមិយើងថានៅតែមានហ្នឹងពេលអញ្ចឹងយើងមិនបងយើងបដោះសាបខប់អញ្ចឹងពេលយកមកហ្នឹងយើងត្រូវកាត់ធ្វើហ្នឹងចេញអញ្ចឹងហ៎តើអត់កាត់ធ្វើកែហ្នឹងចេញទេវាអាចឈ្មោលវាខ្លាចទៅជាឆ្លងឈ្មោលអត់ផ្លែអញ្ចឹងគេត្រូវតែកាត់ហ្នឹងទៅវាដោះតែមានតែល្ហុងតែមានតែហឺយាងឯងហ្នឹងឯងមិនដល់ហុកអត់ធ្វើកែបើតាំងពីបដោះកូនក្របមកមានតែកែតែមុនពេលយើងសាមថ្នាពេលយើងដកពីថ្នាហ្នឹងមកដាក់ចូលក្នុងកន្ទូងគឺត្រូវកាត់ទៅកែហ្នឹងចេញកណ្ដាលអត់កាត់ទៅកែហ្នឹងទៅល្ហុងវាអាចឈ្មោលអាចញីតែវាយកាត់ទៅកែហ្នឹងចេញគឺ 100% ដល់ឈ្មោលញីញីអញ្ចឹងវិធីសាស្ត្រដែលដាំល្ហុងកុំឲ្យចេញល្ហុងឈ្មោលគឺយើងកាត់ទៅកែចេញអើបងឃើញល្ហុងអាលុំមិនដែលមានឬកែវិញបាទបាទមែនអត់មានទេហើយអញ្ចឹងបងសន្មតថាវាអត់ឬកែទៅអញ្ចឹងអាចឲ្យបងឈ្នះបានអត់មកគិតធំវាអាចថាអត់មានមែនមានកណ្ដាស់តែបងពីដើមដំបូងមានតែដោយសារបើຕົកទៅវាបញ្ហាអញ្ចឹងអាហ្នឹងគេកាត់ទៅកែវាចេញទៅអាហ្នឹងឯងបានន័យថាគេបំភ្លេចឬកែវាចោលហើយតែដល់ពេលគេបំភ្លេចហើយហើយដល់ពេលដែលគេគាស់ចាក់ស្ដែងអូនសាក់សៃច្បាស់លាស់គាត់ពុកអត់មានឬកែវគាត់100ដាំអត់ឬកែវ100ដាំតែភាក់ក៏លំណាស់ល្ហុងណែយ៉ាងណាក៏ដល់ពេលខាងបងបាត់តែមិនកំត្រុសដែរគាត់តែហើយអូនឯងឥឡូវការងារយើងបានច្រើនណាស់មែនទេណាយើងលេងសើចខ្លះអីខ្លះខ្ញុំជឿជាក់ថាកម្មវិធីលើកនេះគឺនាំឲ្យលោកអ្នកនាងសប្បាយជាមួយពួកយើងដែរពួកឯងយើងអត់មានតារាកំ្លែងចូលរួមហ្នឹងហើយដល់យើងលេងសើចតិចតែចាស់ចាថ្ងៃក្រោយប្រហែលលោកក្រុមគាត់ថាចេះអាផាឡាទៅណាគាត់ទៅដែរព្រោះគាត់ចូលចិត្តអីអូនដឹងលោកក្រុមគាត់ចូលចិត្តអីនិយាយដើមគាត់តិចគាត់ដឹងហ៎ដឹងទេអើបើអត់ដឹងថាគាត់ចូលចិត្តអីឥឡូវយើងនិយាយថាអត់ចូលចិត្តវិញបើអត់ដឹងអាចូលចិត្តអត់ចូលចិត្តវិញនេះយើងទាយណាហើយបងស្រឡឹងមួយចាកាអូនដល់អត់មានអាដើមគាត់អត់ចូលចិត្តនឹងវាទៀតអាហ្នឹងសំបីតាឡើងយន្តហោះក៏គេអត់ឲ្យខ្ចប់ទៅដែរផ្លែឈើហ្នឹងណាអានឹងហើយចូលចកាតពាក់មួកដែកមកនិយាយលេងសម័យដើមឥឡូវគេមិនអីគេទូរីនហ្នឹងអត់មានបដោះហ៎អឺបដោះណាមានតាទូរីនចាំមកច្រឡំអត់ឃើញអត់ដល់ចកាណាចាណត់ហ្នឹងឯងនិយាយដើមគាត់ទីលោកក្រុមគាត់ចូលចិត្តផ្លែទូរីននេះអ្នកលក់ទូរីនយកតែបងមុំបងមុំថាមិនឲ្យគេអីទៀតហ្នឹងតែឥឡូវនិយាយរឿងនេះយើងគួរបង្ហាញជូនលោកអ្នកបន្តបន្តិចទៀតណាមុនបញ្ចប់កម្មវិធីណាបាទបាទអងបងចង់ដើរចូលកន្លែងនេះនេះបងឃើញនេះអូយសុទ្ធតែស្វាយសុទ្ធចាអាហ្នឹងអត់មានដបូលទៀតឥឡូវយើងដើរចូលបន្តិចហ៎ហើយយើងមកហាញជូនលោកអ្នកកន្លែងហ្នឹងបន្តិចហ៎ជ្រុលដល់នេះហើយបងមកលេងផ្ទះផងណាតោះហ្នឹងហើយយើងចូលទៅខាងក្នុងទីមើលសូមលោកអ្នកនាងតាមដានទស្សនាបន្តចាថ្ងៃនេះលោកអ្នកនាងបានដឹងរឿងដែរច្រើនណាដាំស្វាយនេះយ៉ាងម៉េចដាក់ដបូលចឹងអូនអាហ្នឹងយើងដាំជីជីលឹកវែងជីបឡាហ្នឹងបាទជីបឡាហ្នឹងទៅហើយពេលដែលយើងអស់ជីបឡាហ្នឹងទៅវាដើមឈើហ្នឹងវាអាចធំវាលឿនវាងាយស្រួលយើងមិនបាក់ថែអញ្ចឹងអានឹងដីនឹងដីជីបឡាអញ្ចឹងបាទដីនឹងសម្រាប់ធ្វើរងដាំជីបឡាហើយក្នុងជីបឡានឹងមិនទាន់ដាំយើងអាចយកដីនឹងមកដាំយើងយកដាំឈើនឹងដាំហើយដាំហើយសិនមិនសាបស្រោបកប់ជីបឡាហីគាត់ទៅគេគិតឲ្យចំណាញ់ណានោះនឹងគិតឲ្យចំណាញ់ពេលវេលាហើយកូនឈើយើងក៏ឆាប់ល្អដែរចាបានត្រូវទឹកត្រូវជីត្រូវថ្នាំឆាប់ល្អចាអូឆ្លាតណាស់ហើយនេះសិតតកូនស្វាយណាចានេះអូនអង្គុយនឹងមកតំណងហីមកអង្គុយនឹងណាអរឡើងលោកអ្នកនាងយើងទាំងអស់គ្នាបានកន្លែងអង្គុយស្រួលហើយហើយក៏សូមទោសលោកអ្នកផងដែរព្រោះថាបរិយាកាសហ្នឹងគឺថាចេះតែនាំអូនទាំងពីរលេងសើចទៅមូលហេតុដោយសារអញ្ចឹងបងប្អូនហ្នឹងរងរាយផងហើយមុននឹងយើងចូលមកដល់កម្មវិធីហ្នឹងព្រោះថាយើងដំណើររឿងពីនេះពីនោះខ្លះទៅដល់អញ្ចឹងទៅចេះតែនឹកឃើញរឿងដើមហ្នឹងណាសើចលេងក្រៅឆាកអូហ្នឹងហួយអញ្ចឹងក៏បានរឿងសប្បាយតិចទៅហើយមួយទៀតជួយអបអរឯងអូនឯងរមុខរបរហ្នឹងល្អហើយមានម៉ូយច្រើនណាស់មិនបងឃើញគេនៅឈរមុខហ្នឹងគេមកត្រៀមយកឲ្យបានដែរ
បងឃើញគេនៅឈរមុខហ្នឹងគេមកត្រៀមយកឲ្យបានដែរខាងស្តង់ហ៎បាទបាទខាងស្តង់នឹងបងឃើញអាឡានដឹកចេញច្រើនណាស់ណាដឹកដឹកកាដើមធំធំហ៎ព្រោះនៅភូមិរេតព្រីងនេះនិយាយរួមសតនៈបដោះដើមឈើលក់ចាភិកច្រើនហ្នឹងហើយអញ្ចឹងគ្រប់ភ្ញៀវដែលគាត់មកត្រូវការដើមឈើអញ្ចឹងត្រូវយកពីទីនេះទៅទាំងអស់ចាបាទហើយបងប្អូនត្រូវការដើមជាចកាស្វាយក្តីពូដើមលក្ខណៈដើមផ្ទះក្តីចង់ជាចកាក្តីបើតកតងមកខ្ញុំផ្ទាល់ទៅអានឹងវាចង់ថាវាចំណេញផងវាចំណេញលុយច្រើនជាងយើងទិញតទៅគេដែរបាទអុយនេះខ្ញុំអ្នកបដោះខ្លួនឯងផ្ទាល់ហើយយើងកោះលក់ខ្លួនឯងផ្ទាល់ហ្នឹងហើយឥឡូវមុនចូលដល់រឿងផ្ទាល់មិនផ្ទាល់ហ្នឹងណាអញ្ចេះដោយសារតែយើងបានកន្លែងអង្គុយស្រួលហើយហើយមុនហ្នឹងយើងមិនបង្ហាញជូនលោកអ្នកមែនទេយើងនិយាយថានៅពេលដែលយើងដាក់ដើមចពូចូលដល់ក្នុងថងហើយយើងមិនថែទុក20ថ្ងៃបាទចានេះ20ថ្ងៃទេបាទ20ទៅ30ថ្ងៃចូល20ទៅ30ថ្ងៃហើយស្លឹកមានតែមួយតងខាងលើណាមានគួរស្លឹកអស់អត់អីទេអត់អីទេអញ្ចឹងដល់ពេលហើយយើងមិនយកមកហែកកតុងដាំកតុងយកដាំរៀបហ្នឹងចាដាំចឹងឲ្យលោកអ្នកបានឃើញចានៅពីក្រោយយើងស្វាយស្វាយហ្នឹងគឺស្វាយທາງវាខ្មៅស្វាយវាខ្មៅចាហើយនៅពីមុខយ៉ាងនេះចពូស្មែនេះព្រោះចពូនេះយើងដាំនៅក្រោមស្បៃចារួចស្បៃនេះគឺយើងត្រៀមនឹងដាំជីស្លឹកវែងសាខបជីស្លឹកវែងអានេះអូនធ្វើនឹងបានពីផ្លូវជីហ្នឹងរបស់យើងដែរចាហើយយើងបានអាដាំនេះទៀតចាដល់ពេលយើងស្រោចទឹកជីបានល្អដល់ដាំទៀតមួយដល់ចឹងដល់ពេលយើងកោះនេះបាទហ្នឹងតទៅពេលអស់ជីអស់ជីចាបាទយើងលើរោងជីវិញខែរយៈពេលអស់ជីតប្រហែលជា6ខែទៅ1ឆ្នាំអីទេវាត្រូវជីហ្នឹងវាត្រូវអស់ហើយអស់ជីយើងហឺចឹងដើមឈើយើងអាចទល់ដបូលចឹងទៅអាចប៉ិនកោដៃក្មេងចឹងណាអញ្ចឹងយើងថែពេលរោងជីយើងថែតែ1ឆ្នាំអីទៀតបានកោះលូបានកោះលូហើយចឹងបាទអូមួយយ៉ាងដែរបាទអញ្ចឹងដោយសារអីយើងធ្វើនេះយើងកុំឲ្យសល់ដីទៅនេះយើងបានជីផងហើយជីស្លឹកវែងខ្លះចាបានជីស្លឹកវែងមកមុខហើយយើងបានកូនឈើយើងល្អទៀតហ្នឹងវាពិសេសអញ្ចឹងអូហើយដើមចពូយើងត្រូវការនៅរឿងមលប់ចឹងបានអឺវានៅទូចឹងអត់អីទេអត់អីបើសិនវាធំដូចអាយើងកោះហ្នឹងអាហ្នឹងវាអត់ត្រូវការមលប់បានទេយើងត្រូវបាក់វាមានពលឺទៅវានៅទូទូចឹងវាអាចដាំនៅក្នុងមលប់បានអូព្រោះអានេះវា6ខែវាហ្មងអាចចាប់ឫសទៅជាមួយដីថ្មីអញ្ចឹងវាពេលវាចាប់ឫសហ្នឹងចង់និយាយថាជីយើងវាអាចហូសដបូលនេះចេញបានហើយចាហើយយើងដាំបង្ហាញជូនលោកអ្នកនេះមិនមែនដាំដើម្បីឲ្យធំប្រមូលផលផ្លែចាយើងដាំនេះគឺយើងសម្រាប់គាស់យកទៅឲ្យលោកអ្នកយកទៅដាំបន្តចាអញ្ចឹងចំពោះការផ្សាំហើយយកមកដាំនេះក៏យើងដាំចៀតជាងហើយយើងដាំសម្រាប់ជាចំការចពូដែរមែនទេចាអញ្ចឹងយើងដាក់ពីគុំមួយទៅគុំមួយប្រវែងប៉ុន្មានអូនរៀបរាប់បើយើងដាំជាលក្ខណៈផ្សាំកូនលក់ទេយើងដាក់8ទឹកទៅ1ម៉ែត្រក្នុងមួយដើមចន្លោះវាហ្នឹងទៅតែយើងដាំជាលក្ខណៈយកផ្លែ5ម៉ែត្រក្នុងម្ដងពីម្ដងទៅម្ដង5ម៉ែត្រចាអញ្ចឹងយើងរៀបរាប់ពីមូលហេតុទី1យើងដាំសម្រាប់ផ្សាំមូលហេតុឲ្យដាំគៀកទី2ដាំយកផ្លែមូលហេតុឲ្យដាំឆ្ងាយណាតោះយើងដាំផ្សាំលក់ដោយសារដើមវាល្មមវាអត់តបានថាវានៅទូចអញ្ចឹងយើងដាក់មួយគៀកទៅដោយសារវាអាចចំណេញដីដែរហើយបើយើងដាំយកផ្លែយើងតម្រូវការផ្លែអញ្ចឹងយើងត្រូវការវាមានការគ្រៀបគ្រែឆ្ងាយដើម្បីឲ្យផ្លែវាល្អហើយមួយវិញទៀតចំពោះការដែលយើងដាំសម្រាប់កោះលក់ដើមធំដូចយើងកោះបង្ហាញជូនហ្នឹងបើកាន់ហើយយើងគៀកពេកក៏យើងកោះអត់បានដែរកោះកើតបានដែរចាយើងត្រូវឲ្យឃ្លាត8ទឹកហ្នឹងដើម្បីយើងគិតទុកដីសម្រាប់ក្នុងដើមហ្នឹងផងហើយនឹងមុខជាប់កាប់ដែលយើងកោះហ្នឹងផងហើយយើងវាអត់កោះដើមខូចដើមចឹងនិយាយថាយើងកោះបានតែ2ដើមហើយយើងដាំគៀកគ្នាពេកវាត្រូវកោះដើមខូចដើមចឹងយើងទុកចន្លោះពី8ទឹកទៅ1ម៉ែត្រចឹងទៅយើងនិយាយថាយើងកោះវាអាចបានទាំងអស់យកទាំងអស់ហ្មង
អូននេះនិយាយចឹងទៅបងដល់ឃើញដល់ជាងកាត់ដេរជាងកាត់ដេរអូនបកកែនោះគេលើអត់ឲ្យសល់កណាត់ទេបាទតូចធ្វើអីអាធំធ្វើអីហើយដល់អឯងចំពោះអ្នកដាំតោះក៏ចឹងដែរខ្ញុំមិនឲ្យសល់ដីឆប់បាញ់ទៅកុំឲ្យវាខូចមកអីហើយយើងដាំឆ្ងាយពេកទៅក៏យើងវាខាតចំនួនដើមឈើដែរគឺថាដីយើង1000ម៉ែការ៉េយើងដាំអាចដាំបាន500បើយើងដាំឃ្លៀតនេះបាទ300ទេហ្នឹងហើយអញ្ចឹងគឺការថែទាំវាដូចគ្នាទេអូរយៈពេលដូចគ្នាអញ្ចឹងហ៎ណែអញ្ចឹងឥឡូវយើងបានសាំហើយយើងយកមកដាំហ្នឹងណាអញ្ចឹងយើងជីកដាំហ្នឹងចម្រើប៉ុណ្ណាអឺចម្រើយើងដាក់មកកប់ដីកណ្ដាលវាកប់ដីកណ្ដាលដីកតោងវាត្រូវបានយើងដាក់មកកប់ស្មើនឹងនឹងវិញបានហើយហ្នឹងណាបាទបាទអូតោះហ្នឹងបានណាចាហើយយើងដាក់ទៅយើងដាំតាមហ្នឹងទៅឥឡូវបងសួរមួយទៀតបងម្ដងបងឃើញនៅរងអត់ណៃនេះតែដាំទេថ្ងៃហ្នឹងហ៎ដាំដាំថ្ងៃហ្នឹងដាំសើវិញសើវិញថ្ងៃហ្នឹងខ្លះហើយថ្ងៃហ្នឹងខាតពេលហើយណាបងរំខានមួយថ្ងៃទៅហើយហ្នឹងចាស់នេះកាលណាយើងសាំយើងកាត់ចឹងហើយគេលឿងដាក់កតោង20ថ្ងៃសិនហ៎អឺអាហ្នឹងនេះវាសើវិញនៅសល់ម្ដងពីដើមហ្នឹងទៅយើងយកមកដាក់ទៅបើជាធម្មតាយើងត្រូវដាក់កតោងសាំនៅដាក់ក្នុងម្លប់សិនបាទតែនៅសល់ម្ដងពីដើមហ្នឹងយើងយកមកដាក់ទៅតែណាមួយវាបានម្លប់ត្បូងជីចឹងវាដូចតែយើងដាក់ក្នុងកន្ទោងដែរទេបាទបើយើងដាក់ដីចឹងទៅយើងដាក់កន្ទោងដាក់ទៀតទៅវាអាចឆាប់ហឺល្អជាងដាក់នេះទៀតហ្នឹងតែវាចាប់ហឺមួយដីល្អមកតែវាត្រាប់ទៅតែម្ដងទៅតែម្ដងអើយគេឲ្យគេណាគេឲ្យគេគេបកាយមែនគេឲ្យគេហ្នឹងហើយអញ្ចឹងក៏ចឹងទៅចុះអើឥឡូវនេះការងារបានច្រើនហើយអញ្ចឹងនៅទីនេះគឺយើងមានកូនជពូណាចាឲ្យបើលោកអ្នកត្រូវការកូនឈើកូនព្រៃអីគ្រប់បែបយ៉ាងគឺអាចតាក់ទងមកបងអូនទាំងពីរហើយមួយវិញទៀតបងស្រឡឹងទៅខាងនោះបងមើលទៅឃើញមានដូចជាកូនស្វាយស្វាយនោះអាហ្នឹងមានស្វាយខុសរដូវស្វាយកាយចិននិងស្វាយលហូតអូហ្នឹងឯងកូនស្វាយលហូតណាហ្នឹងហ្នឹងចានៅក្នុងកណ្ដោហ្នឹងមានកូនស្វាយលហូតហើយក៏ស្វាយកាយចិនហើយខោដៅ3មុខប៉ុន្តែឥឡូវនេះបើសិនជាលោកអ្នកត្រូវការដើមស្វាយលហូតអត់ទាន់មានទេមានតែទុយទុយឯងអត់ទាន់មានទេអត់មានអាធំមានទេអត់ទាន់មានដើមធំទេបាទអបងចេះតែចូលរួមសបស្ាយឲ្យលោកអ្នកបានជ្រាបដោយសារអីបងចង់ឲ្យលោកអ្នកហ្នឹងធ្វើម៉េចដែរជ្រើសមើលអាតំណាំដើមឈើណាដែលវាចង់ផុតពូជកុំឲ្យវាបាត់បង់បើសិនជាដើមឈើហ្នឹងគិតថាវាប្រយោជន៍ធំណាណាហ្នឹងហើយមូលហេតុអីយើងចេះអូននឹកឃើញរឿងមួយនៅពេលដែលយើងចេះថែរក្សាអាពូជនឹងបានណាណាហ្នឹងហើយព្រោះយើងធ្វើបានល្អចង់និយាយថាយើងចោះអាកម្មសិទ្ធិបញ្ញារបស់យើងហ្នឹងហើយអញ្ចឹងទៅវាជារបស់ខ្មែរឥឡូវយើងនិយាយរឿងអង្គរហ៎អង្គរហ្នឹងអង្គរយើងខ្មែរមិនជាប់លេខ1អង្គរឆ្ងាញ់ហ្នឹងកាមលីហ៎អញ្ចឹងវាជាឈ្មោះរបស់យើង brand របស់យើងហ្នឹងអញ្ចឹងអញ្ចឹងដល់ពេលថ្ងៃក្រោយទៅយើងមានឧទានថាឥឡូវស្វាយលហួតចាយើងធ្វើទៅបានល្អមែនទេហើយយើងបំផុសយ៉ាងម៉េចឲ្យច្បាស់លាស់យើងចុះបញ្ជីកម្មសិទ្ធិបញ្ញាមិនចឹងហើយអូនបាទចាឯងអ្នកចេះដឹងស្រាប់ហ៎អឺបើសិនយើងផុសផលមាននេះល្អយើងស្វាយហ្នឹងវាមានរសជាតិឆ្ងាញ់ផងយើងអាចនាំចេញទៅក្រៅក៏វាល្អដែរហើយវាធន់បានយូរដែរស្វាយរហូតចាហ្នឹងឯងស្វាយរហូតមិនងាយជ្រាយទេណាបាទចាល្អតែថែរក្សាបាននេះទៀតអើយហ្នឹងឯងវែងឆ្ងាយណាបើមានឱកាសឲ្យបងអង្គុយនិយាយលេងមួយអូននឹងពេលមែនដែរប៉ុន្មានថ្ងៃនេះបងសុំទោសជាសេះបងប្អូនញាតិមិត្តមកលេងផ្ទះផងហីណាលោកតកែហ្នឹងនៅទាំងអស់នៅទាំងពីរអ្នកស្វាមីភរិយាអញ្ចឹងឥឡូវមុននឹងយើងបញ្ចប់កម្មវិធីថ្ងៃនេះណាបងចង់ឲ្យអូនចែកម្លែកខ្លះទៅលោកអ្នកទៅឲ្យគាត់បានដឹងផងពីមុខរបរយើងរាល់ថ្ងៃអញ្ចឹងហីតែលោកអ្នកបានជ្រាបណាបើយើងចំការបើយើងដឹងថាយើងដូចដាំជីម្ងងដាំរះភៅតកាងារវារយៈពេលខ្លីវាបាត់បង់ផលក៏យើងដាក់ដើមឈើនឹងចូលជាមួយទៅវាចំណេញពេលថាយើងអស់ពីអាថាអស់ពីរះភៅអស់ជីម្ងងហើយទៅយើងបានដើមឈើលក់បន្តដែរអានេះយើងបានពីរមុខណាដូចថាយើងដូចយើងធ្វើស្រូវពីរដងអញ្ចឹងអានេះក៏ដូចចឹងដែរយើងដាំរះភៅផងឬដាំជីលឹកវែងអញ្ចឹងទៅយើងដាក់ដើមឈើចូលទៅ
ពេលអស់ជីក៏យើងអាចគាត់អាចជឿនឹងលក់បានទៀតដែរអញ្ចឹងបើសិនបើយើងដាំតែមួយមុខវាបានតែមួយមុខអស់តែអស់ទៅអស់ហើយដោយកូនចពូហ្នឹងបើសិនបើយើងមានតែចពូមកដើមពីដើមទៅផ្ទះយើងអាចធ្វើវិធីផ្សំលើខ្ញុំទៅយើងយកមកដាក់ដាំទៅវាអត់អស់ដើមទុនច្រើនទេបាទហើយបើយើងចង់បានដាំមុខអីផ្សេងផ្សេងទៀតដូចជាស្វាយកៅមៀនកៅចិនខលដូវឬក៏កពីងរីកពីងអីក៏ដែរសំខាន់ណាស់ថាវាបានឲ្យវាបានជាពីរមុខទៅកុំឲ្យយើងធ្វើតែមួយមុខមួយមុខហើយអាការងារហ្នឹងចង់និយាយថាឥឡូវវាទីផ្សារក៏វាសម្បូរដែរសាបរិយវាកើតច្រើនគេត្រូវការដាំដុះតាមដាំមកផ្ទះគេហ្នឹងហើយមិនចាំតែបរិយទេភូមិតាមភូមិតាមឃុំស្រុកហ្នឹងយើងអភិវឌ្ឍស្ងអីឡើយបងប្អូនចង់ថាដាំជាលក្ខណៈចំការដូចជាការស្វាយកាមៀតអីចឹងមកខាងសត្វបោនេះគឺមានការស្វាយកាមៀតសម្រាប់គត់ផ្គងគ្រប់ຂ្នាតឲ្យមកអាហ្នឹងបើនិយាយតែពីស្វាយហ្នឹងបាទអើចង់ឲ្យដើមឈើហូបផ្លែឲ្យដើមឈើហូបផ្លែបើបងប្អូនចង់ដាំជាលក្ខណៈចំការចង់ដាំជាលក្ខណៈនៅតាមផ្ទះតាមអីខលមកទូសាប់ខ្ញុំមកខ្ញុំដឹកដាំដល់ទីកន្លែងហ្មងទាំងនៅចំការក្តីនៅតាមផ្ទះក្តីគឺដឹកដល់ទីកន្លែងឲ្យដើមឈើមានគ្រប់ប្រភេទដើមឈើហូបផ្លែដូចជាមានស្វាយមានកពីងរៀបមានចពូមានដូងក្អូបអីមានគ្រប់មុខហ្មងអត់អស់មុខហ្មងអាដើមឈើផ្លែអាវាខ្លាចអត់អស់តែអើវាអីនិយាយតែអស់បងប្អូនថាមានដើមឈើនឹងលក់ឲ្យខ្ញុំវិញក៏ខលមកខ្ញុំទៅទិញយកវិញដែរបាទដូចដើមមានដើមអីចឹងក៏ទៅទិញយកវិញដែរឲ្យតែដើមឈើហូបផ្លែធំទូចអីខ្ញុំទៅតាមខ្ញុំទៅទិញយកវិញអញ្ចឹងអញ្ចឹងឥឡូវនេះយើងសប្បាយយើងបានពីរផ្លូវមែនទេទី1បើសិនជាលោកអ្នកត្រូវការដើមឈើដើមព្រៃដែលមានផ្លែល្អអីអញ្ចឹងណាគឺថាតាក់ទងមកខាងអូនអូនបម្រើសេវាជូនគាត់គ្រប់បែបយ៉ាងទាំងអស់ឲ្យតែថាដើមឈើហ្នឹងនិយាយទៅឲ្យតែថាខ្ញុំមានអញ្ចឹងណាឡើងប៉ុន្តែប្រសិនបើលោកអ្នកនៅតាមភូមិឃុំគ្រប់ច្រករហោហ្នឹងមានហើយពូជហ្នឹងវាល្អបាទគឺថាយើងខលមកខ្ញុំមកខ្ញុំទិញយកមកវិញដែរទទួលទិញយកវិញដែរអូហើយចុះឧទាហរណ៍ថាឥឡូវគាត់មានហើយគាត់ដឹងថានេះដើមឈើគាត់ហ្នឹងវាស្អាតវាល្អផ្លែហ្នឹងវាឆ្ងាញ់គាត់មានមកដើមពីដើមអញ្ចឹងណាតែគាត់ស្ដាប់យើងរៀបរាប់ព្រោះយើងនេះគ្រាន់តែជាការបង្ហាញឯកម្មវិធីយើងមិនបានលំអិតទេណាអញ្ចឹងគាត់ថាអឺសរីហើយទៅបង្ហាញពូបន្តិចអ៊ំបន្តិចដើម្បីធ្វើយ៉ាងម៉េចឲ្យការងារបដោះផ្សំហ្នឹងឲ្យវាបានល្អជួយបង្ហាត់គាត់បាទអីខលតាមទូរស័ព្ទខ្ញុំហ្នឹងមក09287748ហ្នឹងមកចាខ្ញុំប្រាប់ពីវិធីធ្វើយ៉ាងម៉េចយ៉ាងម៉េចចាបាទថាតែខ្ញុំចេះបានប៉ុន្មានខ្ញុំប្រាប់ជូនប៉ុណ្ណឹងទាំងអស់ចាអត់ភ័យថាលាក់អីអត់ទេលាក់អត់លាក់នេះអត់លាក់ហ្នឹងហើយសំខាន់អញ្ចឹងដែរបើសិនជាគាត់បានអញ្ចឹងមកយើងជម្រាបជូនគាត់ទៅពេលហ្នឹងគាត់បានផលមកយើងចាំទទួលទិញមកវិញបាទអញ្ចឹងពេលនេះយើងសបស្ាយជាសាធារណៈបាទចាហើយយើងនិយាយបែបនេះក៏មិនប្រកាសថាយើងត្រូវ 100% ដែរពេលខ្លះដោយអូនរៀបរាប់មកយើងថាវាមានខ្វះខ្វះចន្លោះអញ្ចឹងណាអញ្ចឹងក៏យើងសុំទោសលោកអ្នកចាព្រោះថាការចេះដឹងនោះវាមិនថាគ្រប់ជុំជួយអស់គ្នាគ្រប់ជុំជួយទេហ្នឹងហើយហើយនិយាយអញ្ចឹងតំណាំតែអូនដូចថាដាច់ជាងគេនិយាយពីដាច់ជាងគេពេញនិយមទីផ្សារហ្មងណាដាច់ដាច់ជាងគេឥឡូវហ្នឹងយើងស្វាយខុសរដូវស្វាយកៅចិនហើយនៅជាពូកពីងរាជហើយស្វាយបងខ្មៅយើងហ្នឹងហ្នឹងហើយនឹងដើមមានចាហ្នឹងពេញនិយមជាងគេពេញនិយមពីមុនកៅមៀតខ្លាំងជាងគេដែរឥឡូវវាស្ងប់ស្ងាត់កៅមៀតមកស្ដាប់មុនចាអូអាមហឹកកៅលមៀនហ្នឹងខាងយើងបើត្រូវបានណាមើលខ្សត់តិចមើលកម្មអាចជំនាន់កៅលមៀនហ្នឹងខ្ញុំអត់សើដាំបានហ្មងដែរខាងហ្នឹងទៅដាំបានឥឡូវរាប់ម៉ឺនដើមនៅសល់អាចារ្យតែគេទៅយកទៅមានយកបានតាមនិយាយអាងថាយកមានយកអាចដើរទិញពីគេមកពួកគេដាំគ្រប់គ្នាហ្នឹងអូតែគេខ្ជិលគេឲ្យទុកឲ្យ
ចែករំលែកគាត់ដាំខ្លះទៅយើងដាំទៅហើយគាត់អត់ដាំយើងដាំទៅដល់ពេលយើងអាចវាអាចមានគ្រប់មុខបើយើងសម្រុកដាំតែមួយទៅវាទៅជាត្រូវការផ្សេងអត់មានអញ្ចឹងគាត់ខាងគាត់នៅខាងនោះគាត់ដាំការមៀនទៅយើងនេះយើងដាំតិចតិចទៅយើងដាំជាបានផ្លែផ្លែតិចគេវិញពីពីអ្នកសុកជួយខ្លះទៅចាដល់ពេលយើងដាំដល់ទាំងអស់គ្នាទៅយើងជួយមកឲ្យណាគេមិនមកហ្នឹងបាទអញ្ចឹងដាំបានច្រើនមុខទៅយើងថាគាត់ខាងភៀវគាត់ត្រូវការការមៀនយើងអាចដើរទិញគាត់ដាក់ដាំយកគាត់បានទិញទៅពីពួកគាត់នឹងពីមុនមុនមកការមៀនទៅក្នុងភូមិយើងណាបាទតែដល់លើដាំខ្លួនឯងបានជើណាពេញគាស់ហ្នឹងកៅមៀតហ្នឹងចាអាប៉ិនកដៃកជើងអីហ្នឹងដាំខ្លួនឯងបានជើអញ្ចឹងចាអញ្ចឹងក៏យើងសបផ្សាយជូនលោកអ្នកណាក្រោយលោកអ្នកត្រូវការកៅមៀតយើងក៏ពោលវិញច្រើនត្រូវការចការថ្មីថ្មីក្តីឬចការចាស់ដែលត្រូវការដើមធំដើម្បីដាំជួសពីមុនមកក៏មានដែរយើងមានគ្រប់ប្រភេទតាំងពីទូចរហូតដល់ដើមមានផ្លែមានផ្កាហើយស្អាតអាហ្នឹងយើងនិយាយតែកៅមៀតទេណាចានិយាយតែកៅមៀតចង់ថាដើមស្វាយដូចកៅចិនក៏ដែរខុសដូវដែរយើងមានគ្រប់ខ្នាតគ្រប់ប្រភេទឲ្យអាកៅចិនហ្នឹងពេលវេលាផ្លែយូរណាយូរតែយើងអាចនៅមានដើមផ្លែមានដើមផ្លែដែរអញ្ចឹងបាទតែខ្លះវាបានច្រើនដូចហើយយើងដើមទូទូចឯងហ្នឹងឯងអូល្អមែនតើអញ្ចឹងថ្ងៃនេះលោកនាងបានជ្រាបឲ្យបងប្អូនទាំងពីរហ្នឹងទោះជាប្អូនរវល់យ៉ាងម៉េចក៏ដោយហ្នឹងឯងថ្ងៃគេសម្រាប់វិការងារថ្ងៃអីក៏ប្អូនចូលរួមសបស្រាយហើយយើងធ្វើនេះគឺយើងចង់ចែករំលែកនូវចំណេះដឹងដូចយើងបានជួយជូនលោកអ្នកអញ្ចឹងអពីមុនមកយើងមានការលំបាកការសបស្រាយហ្នឹងគឺព័ត៌មានយើងនៅមានកម្រិតណាតែយើងមិនដឹងថាអូយស្រុកគេដល់ណាដល់ណីឯងមែនទេហ្នឹងហើយយើងខំប្រឹងប្រែងមកបានប៉ុន្តែព្រោះយើងឆ្លងកាត់សង្គ្រាមមួយច្រើនពេកដូចយើងនិយាយពីខាងដើមកាលពីយើងបង្ហាញជូនលោកអ្នកអញ្ចឹងណាបងប្អូនទាំងពីរជួបប្រទេសនៅផលលំបាកឯងពិបាកណាស់ចាស់ចាស់អូនឮគាត់និយាយអត់បាទបានឮលឺហើយលឺតាមចាមែនទេអូនឮយាយឮម៉ែនិយាយចាស់ផងបានឃើញណារូបភាពឯងផ្សាយតាមទូទួលឯងចាអញ្ចឹងបានថាបងអូនសំណាងបងអូនកើតមកសម័យនេះបងអូនឃើញថាការរីកចម្រើនវាមានច្រើនហើយការផ្សព្វផ្សាយពីវិស័យកសិកម្មក៏មានការរីកដុះដាលដែរអញ្ចឹងយើងជួយជួយលោកអ្នកនេះគឺយើងចែករំលែកគ្នាយើងយល់ដឹងបានប៉ុណ្ណាហើយយើងចូលរួមជាមួយនៅស្ថាប័នពាក់ព័ន្ធជាពិសេសគឺក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទណាចាដែលតែងតែបណ្ដុះបណ្ដាលណាឲ្យមន្ត្រីជំនាញចុះមកផ្សព្វផ្សាយអញ្ចឹងទៅវាជាការល្អឃើញទេអូនអស្ចារ្យអញ្ចឹងចង់ឲ្យថាអ្នកជំនាញកសិកម្មចុះមកស្រុកភូមិខ្ញុំផងទៅដើម្បីវត្តរៀងបន្ថែមអ្វីដែលយើងខ្ញុំចេះបានតិចតួចមកបានគាត់ចុះមកបន្ថែមទៀតទៅតែល្អទៀតអូចានេះគឺជាការសំណូមពរជួយបាទមើលថាឥឡូវអាណាវាល្អប៉ុណ្្នឹងវាមិនដែរវានៅខ្វះខាតអីទៀតចង់ឲ្យគាត់ចុះមកជួយបំពេញភាពខ្វះខាតរបស់កសិករយើងអញ្ចឹងល្អណាស់សរីបងអូនហ្នឹងឯងចំណុចនេះពិសេសហើយមួយវិញទៀតពីដើមយើងឮតែនៅតែស្រុកគេណាយើងឃើញថាអូស្រុកគេដាំនេះបាននេះដាំនោះអីអញ្ចឹងណាតែមកដល់ឥឡូវនេះប្រហែលឆ្នាំចុងក្រោយនេះយើងឃើញថាមានការរីកដុះដាលច្រើនហើយយើងឃើញថានិស្សិតហ្នឹងក៏គាត់រៀនបញ្ចប់ផ្នែកហ្នឹងបានច្រើនដែរហើយឥឡូវនេះបងប្អូនខាងជំនាញកសិកម្មបើតាមបងដឹងច្បាស់ពួកបងបានតំណែងរងការងារនឹងហ៎ឥឡូវនេះបងប្អូនទីបងប្អូនល្អអត់ឯងដឹងវិញឯងគ្រាន់តែរៀនចប់ភ្លាមមានក្រុមហ៊ុនមានកសិដ្ឋានមួយចំនួនគេបានឲ្យបងប្អូននឹងចូលបម្រើការងារហើយបងប្អូនចេះដឹងសបផ្សាយបន្ថែមទៀតទៅដូចអញ្ចឹងការងារនេះវារិតតែល្អហ្នឹងឯងហើយស្រុកយើងនេះល្បីហើយគេទទួលស្គាល់ថាស្រុកខ្មែរយើងបើនិយាយពីបរិស្ថានបៃតងស្រស់ហើយឥឡូវនេះយើងកំពុងតែធ្វើយ៉ាងម៉េចឲ្យការដាំដុះរបស់យើងហ្នឹងគឺត្រឹមត្រូវទៅតាមបទដ្ឋាននៃការងារហ្នឹងហើយឧទាហរណ៍ថាឥឡូវបើយើងបំពេញការងារអីយើងធ្វើអីយើងត្រូវថែរក្សារបស់យើងហ្នឹងយ៉ាងម៉េចជាពិសេសគឺថាពូជពូជហ្នឹងតែយើងត្រូវដាំដុះយ៉ាងម៉េចដើម្បីកុំឲ្យពូជហ្នឹងវាឆ្លងវាអីអញ្ចឹងណាចំណុចហ្នឹងពិសេសហ่าមែនទេអូនបាទសំខាន់ហ្នឹងពូជហ្នឹងហើយព្រោះដូចដើមឈើដែលដាំហ្នឹងគឺសិតតែសម្រាប់សម្រាប់ពូជ
ពេលខ្លះក៏យើងនាំពូជពីក្រៅប្រទេសមកទៀតផងដែលយើងយកអត់ទាន់មានដល់ពេលយើងមានហើយតែយើងមានហើយបានយើងចាប់ផ្ដើមធ្វើខ្លួនឯងពីមុនយើងដូចថាជពូអញ្ចឹងក៏យើងទិញមកពីដូចជាថៃមកពីវៀតណាមអញ្ចឹងទៅព្រោះជពូទឹកឃ្មុំពណ៌ក្រហមវានេះអានេះហៅជពូទឹកឃ្មុំបាទពណ៌ក្រហមគឺខាងយើងទេយើងអត់មានទេយើងមានពណ៌សទេអាហ្នឹងយើងនាំចូលគេទៅយើងនាំពូជគេមកតែឥឡូវយើងបានពូជច្រើនហើយយើងអាចផ្សំដាំដុះខ្លួនឯងអញ្ចឹងបានបាទហូចពូនេះនៅតាមលំនៅឋានឯងលោកអ្នកដាក់មកដើមពីដើមហីល្អបាទបាទស្អាតមើលទៅស្អាតដូចបានជំនាញពីមុនមុនអញ្ចឹងគាត់ចង់ពហិជការងារថាបានបានដើមហីចង់បានដាំ4 5ដើមហីអញ្ចឹងទៀតទៅឬដីគាត់ទំនេរដាក់ដាំតាមផ្ទះអញ្ចឹងហីថាចង់កោះលក់ទេខំខ្ញុំខ្ញុំមកបាទខ្ញុំទៅកោះខ្ញុំទៅទិញពីគាត់មកវិញទៀតបាទបាទហ្នឹងហើយអញ្ចឹងបានថាឥឡូវនេះយើងមានគ្រប់មុខច្រើនហើយណាស្រុកគេមានអីយើងមាននឹងដែរណាចាហើយយើងមោទនភាពទាំងអស់គ្នាដែរដែលកម្ពុជាយើងបានទទួលមានអង្គមានអីឆ្ងាញ់អញ្ចឹងណាហ្នឹងហើយហើយយើងខិតខំទាំងអស់គ្នាហើយយើងមើលទៅតាមភូមិសាស្ត្រដីដែរណាព្រោះថាដីយើងនឹងវាមានផលលំបាកប៉ះពាល់អីយើងធ្វើការកែប្រែដីយ៉ាងម៉េចអីយ៉ាងម៉េចកុំឲ្យមានបញ្ហាណាហ្នឹងហើយអូនមានជួយបាត់ទេបញ្ហាដីយើងដំណាំអត់សូវអីប្រហែលជាជីយើងអាចជួបបញ្ហាដីតែបើថាដើមឈើហ្នឹងអត់អីទេបាទតែដើមឈើគាត់ថាបើយើងដាំលើដីល្បាយខ្សាច់ដាំឲ្យកោះវិញអត់បានទេអឺបាទបាទកោះវិញហូដីហូខ្សាច់តែយើងយកដីហ្នឹងយកដើមឈើហ្នឹងអាចដាំលើដីខ្សាច់បានក៏ប៉ុន្តែគាត់ថាពេលយើងកោះយកវិញកោះយកអត់បានទេណែចំណុចហ្នឹងយើងត្រូវសិក្សាទាំងអស់នេះគេយើងទៅចែកចុះទៅចែកឡើងមិញបងថាបញ្ចប់ត្រឹមហ្នឹងឯងតាអញ្ចឹងប្រសិនបើយើងដាំនៅលើដីល្បាយខ្សាច់កាលណាយើងចង់គាស់ដើមឈើហ្នឹងយកទៅដាំកន្លែងមួយទៀតគឺត្រូវតែចាប់បាទគាត់បានទេវាហូបាទបាទបានតែដីល្បប់អញ្ចឹងល្អយើងគាស់ដាក់ដាំវិញបានគាស់ដាក់ដាំវិញបានឲ្យតែយើងបូមទឹកដាក់ខែប្រាំងទៅល្អហ្នឹងហើយអញ្ចឹងវាតកតងទៅនឹងបញ្ហាដីដែរណាចាហើយអរគុណណាអូនហ្នឹងហើយអញ្ចឹងឥឡូវនេះលោកអ្នកបានទស្សនាយើងបង្ហាញជូនលោកនេះហើយបើយើងខ្ញុំទាំងអស់នេះខុសទោះក៏សូមខន្តីអភ័យទោសចាហើយយើងនឹងខិតខំធ្វើយ៉ាងម៉េចឲ្យការងារយើងនឹងចេះតែរីកចម្រើនថាវាល្អបានត្រូវជ្រើណាណាកុំឲ្យខុសចាប៉ិនរមែងនឹងមានហើយសូមអធិស្ឋានឥឡូវចេះតែអូនថ្ងៃក្រោយបើយើងមានឱកាសអូនថាធ្វើអីទៀតមានអ្វីដែលល្អយើងចូលរួមទាំងអស់គ្នាទៀតណាហ្នឹងហើយយើងមានអីផ្លែយើងសបស្ាយដែរយើងមានអីល្អយើងសបស្ាយទៅហើយកន្លែងណាខ្វះខាតលោកអ្នកជំនាញគាត់ឃើញអញ្ចឹងគាត់ថាហីសេរីយាយចេះយើងខ្វះចន្លោះនេះគាត់ទៅណែគាត់ចេញពេញពេញមកផ្លែផ្លូវស្រួលថ្ងៃហ្នឹងមកដល់ជួបអូនណែហ្នឹងហើយបាទបាទចាអញ្ចឹងមុននឹងករលៀនលោកអ្នកមើលអាវីក៏បានសេរីតែម្នាក់ម៉ាត់អ្នកម៉ាត់ទេចុះអូនហ្នឹងហើយអោមុនក៏ចប់កម្មវិធីសូមអរគុណដល់បងប្អូនទាំងអស់ដែលបានគាំទ្រដាំដើមឈើក្នុងតាមចការក្តីតាមផ្ទះក្តីអឺវាជាសុភមង្គលផងវាបានផ្លែហូរផងហើយគិតថាវាជួយបរិស្ថានយើងផងហើយអរគុណហើយសូមឲ្យបងប្អូនបងមានថាជាសិពពូមីមីដែលគាត់មានដីធំធំឲ្យគាត់ជួយបន្តដាំស្វាយកាមៀនបរិស្ថានទៀតទៅព្រោះនៅតាមមានទីផ្សារដែរហើយព្រោះស្វាយកាមៀនយើងគឺរសជាតិឆ្ងាញ់ជាងគេទាំងអស់ទោះបីដាំនៅថៃក៏ដោយក៏រសជាតិអត់ដល់ទៅខ្មែរយើងដែរអញ្ចឹងបាទអូចាហើយយ៉ាងមានគេធ្លាប់ទិញកូនកាលាមៀនរបស់យើងទៅដាំនៅប្រទេសថៃក៏តែរសជាតិវាអត់បានដូចនៅយើងទេអានេះវាសាដីបាទសាប្រភេទដីហើយដីយើងនេះវាល្អសម្រាប់កាលាមៀនហ្មងជាពិសេសតំបន់កំពង់ស្ពឺហ្នឹងហ្មងអូកំពង់ស្ពឺដាំកាលាមៀនឆ្ងាញ់បាទបាទអាយ៉ាអញ្ចឹងកំពង់ស្ពឺគេមានមើល brand គេស្គាល់ថ្នោតហ៎ចាឥឡូវគេបានស្វាយកាលាមៀននេះបានស្វាយកាលាមៀនមួយទៀតហើយបាទអូហើយចុះយើងអ្នកស្វាយលំនេះយើងនេះចង់និយាយថាបានដូចថាខាងកោះលំចឹងបានមានបានមានបាទហើយខាងខ្ញុំនេះ
ខាងស្រីតាព្រីខាងនេះបានជីស្លឹកវែងអូអូនឹងនឹងគេវាឡាអូនឹងនឹងគឺខាងយើងណាគេតែមានប្រចាំទៅខាងខ្សែលំនោះគាត់ខាងមេះភៅអឺជីមងមេះភៅនឹងស្អំអឺមិញបងនិយាយខុសអូនតាមបាត់ខាងយើងនេះសត្វតបោបាទសត្វតបោចាសត្វតបោមិញហ្នឹងបងថាស្វាលំស្វាលំឯណោះហ្នឹងចាហ្នឹងនឹងខាងហួនគេម្រះព្រៅចាហើយនឹងស្អំអីហ្នឹងខាងស្វាលំចាគេចូលចិត្តអាក្លិនឆួលឆួលបាទហើយខាងអូននេះដល់គូឡើងភ្នំគូឡើងភ្នំបាត់អស់ដើមឈើដល់ដើមឈើហ្នឹងគេសត្វតែមានគេហៅថាដំណាំសម្គាល់ភូមិសាស្ត្រណាចាហើយបើមានអ្នកកោះដំឡូងចិនណាពូឆាងអូមានគាត់សាច់ក្រាស់ក្រាស់ណាហ្នឹងកឆាយគេដាក់កឆាយហ្នឹងឥឡូវគេកើតមនិតលឹកងប់នៅក្នុងកឆាយហ្នឹងទៀតហ្នឹងហើយគេចេះរបាយអញ្ចឹងគេផ្សារណាបាទខាងស្អាងយើងត្រូវស្លាយ៉ាងទៅខាងបន្លែឯអ្នកស្អាងគេដែរទេចាតែអ្នកស្អាងនេះដីអស់ទាស់ហើយអូយថ្លៃថ្លៃមែនទេហ្នឹងហើយអញ្ចឹងណាតែគេចេះទៅវិវត្តអញ្ចឹងហ្នឹងចាអញ្ចឹងឯនេះអរគុណហើយមានអីបន្ថែមទៀតចាអញ្ចឹងអរគុណដល់បងបងអតិថិជនតាមស្តង់ណែជួយបើចង់បានអីវ៉ាន់អីគ្រប់ប្រភេទតែមកលេខទូរស័ព្ទផ្ទាល់ទៅចាតែមកជប់ដីចាំមកអរគុណទាំងអស់គ្នាឲ្យបានសុខសប្បាយសុខចម្រើនទាំងអស់ដល់បងបងអតិថិជនទាំងអស់គ្នាហ្នឹងចាព្រោះតែបងបងអតិថិជនហ្នឹងគាត់សុខសប្បាយគាត់រកស៊ីមានបានគាត់មានចការធំធំគាត់ធ្វើមហោពូជវាយើងទៀតហើយមិនចាតែកុំភ្លេចស្អីគេស្វាយអីមិញនោះនៅថាសល់ដើមច្រើនកែវមៀតកែវមៀតតែលមៀតសល់ច្រើនចាអញ្ចឹងមិញនេះសេរីគេអ្នកទីផ្សារគេឆ្លៀតថែមួយម៉ាត់ទៀតហ្នឹងមិញបងប្អូនដាំទៅស្វាយស្វាយកែវលមៀតនៅតែត្រូវប៉ាំនៅតែត្រូវប៉ាំលោកបាត់និយាយលេងតាមប៉ះអត់នោះលើ1គីឡូ2000អីដែរហ្នឹង1គីឡូ2000បើវាធំតែ3ផ្លែ1គីឡូ2ផ្លែហ្នឹង1គីឡូ3ផ្លែ4ផ្លែហេអាហ្នឹងអាមកល្មមតែតើលេងតែប៉ុណ្្នេះហើយហ៎2ផ្លែគាត់ស្ទីលអូនឯងហ្នឹងមក4អាវានេះមក4ផ្លែស្លាយស្វាយកែមៀតគេនៅយកទៅផលិតបានច្រើនពិធីហ្នឹងចាព្រោះអញ្ចឹងអាស្វាយកែលំមៀតហ្នឹងបើវាចាស់ចំណាស់ពេញដំហឹងយើងញ៉ាំទៅវាឆ្ងាញ់ចាហ្នឹងហើយយកទៅញ៉ាំញ៉ៃក៏ម្យ៉ាងដែរប៉ុន្តែបើយើងបានអាស្វាយលហូតឲ្យទៀតក៏រត់តែល្អដោយបងនិយាយថាស្វាយកែលំមៀតពីដើមឡើយយើងអត់មានទេមែនទេអត់មានទេចាប៉ុន្តែស្វាយលហូតវាជារបស់យើងឥឡូវវាចឹងយើងហ្នឹងឯងតែខ្លាំងកែលំមៀតនាំចេញទៅក្រៅប្រទេសគឺតែស្វាយកែលំមៀតយើងទេអត់មានស្វាយលំមៀតប្រទេសណានាំចេញទេតែសារតែដីយើងនឹងមានជីជាតិល្អហើយដល់ដាំស្វាយកែវលាមៀននឹងវាមានរសជាតិរសឆ្ងាញ់ហ្នឹងហើយយើងអត់ប្រើប្រើគីមីពិនិត្យទៅល្អគេនាំចេញដល់អញ្ចឹងទៅយើងឈ្នះគេឡើងហ្នឹងណាបាទបាទចាអញ្ចឹងសរៃក៏អត់អស់សង្ឃឹមដែរស្វាយនៅច្រើនដល់បងឃើញឡើងច្រងសត្វកែវលាមៀននេះជាប់ចការនេះមានតូបមានធំគ្រប់ខ្នាតទាំងអស់ចាត្រូវការមិនក៏បានណាហ្នឹងហើយអរគុណអូនហើយអញ្ចឹងមិនយើងនឹងអង្គុយលេងហ្នឹងហ្នឹងឥឡូវនេះលោកអ្នកនាងយើងខ្ញុំក៏សូមអរគុណដល់លោកអ្នកដែរដែលបានតាមដានទស្សនាកម្មវិធីរបស់យើងហើយនៅទីនេះគឺយើងមកហាញជូនតែពីដំណាំដែលយើងអាចយកទៅដាំដុះបានអញ្ចឹងមកលោកអ្នកត្រូវការយកទៅដាំយ៉ាងម៉េចយ៉ាងម៉េចគឺគាត់យកទៅដាំជូនលោកអ្នកនឹងទី1ហើយមួយទៀតប្រសិនបើលោកអ្នកនៅតាមបណ្ដាស្តង់ឬក៏នៅតាមបណ្ដាខេត្តអីណាគាត់ត្រូវការនាំយកទៅលក់បន្តយើងនឹងដឹកជញ្ជូនយកទៅជូនគាត់ទៀតនៅតាមខេត្តមានអត់មានមកទេមានមាន
មានណានៅកំពង់សោមមានស្តង់នៅសៀមរាបអីចឹងមានស្តង់ចឹងស្រួលហើយណាឥឡូវនេះយើងមានចការច្រើនហើយដល់ពេលគេត្រូវការដាំដុះអីតាក់តងមកអូនចាអញ្ចឹងយើងគិតថាអញ្ចឹងយើងដើរបង្ហាញជូនលោកអ្នកទស្សនវិជ្ជាយើងទីណាណាចឹងចំណាំចម្រោះញ៉ៃរួមចំណាំចម្រោះចំណាំហុកហើយចម្រោះមិនគំភ្លេចទេថ្ងៃនេះចាញ់បងមួយហើយលហុងមានរឺកែវតោះយើងថ្ងៃសុំដល់អ្នកនាងតាមតាមទស្សនាបន្តទៀតបងតតទៅចាស់សុំជ័យយោងតាមការបង្ហាញជូននេះសបញ្ជាក់ឲ្យឃើញពីការវិវត្តរីកចម្រើនរបស់បងប្អូនប្រជាពលរដ្ឋយើងក្នុងការប្រកបរបរទទួលទានក្នុងនោះរួមមានដូចជាការដាំដុះនេះជាដើមដោយអ្វីដែលយើងបានបង្ហាញជូនពីខាងដើមយ៉ាងដូចនោះប្រសិនបើលោកអ្នកត្រូវការពូជដំណាំឈើហូបផ្លែប្រភេទណាមួយបងប្អូនខ្លះគឺគេធ្វើការបណ្ដុះដាំតាំងពីតូចទៅតែប្រសិនបើត្រូវការដើមធំតែម្ដងទទួលបានផ្លែផ្កាភ្លាមៗបច្ចុប្បន្នគេមិនចាំបាច់រង់ចាំដាំដុះនោះទេគឺគេគ្រាន់តែធ្វើការបញ្ជាទិញតាមស្តង់ឬក៏កន្លែងបណ្ដុះដាំដូចជាសួនដំណាំចម្រុះសេរីនេះជាដើមគឺយើងអាចជ្រើសរើសដាំបានតាមតម្រូវការនៃប្រភេទដំណាំនោះ